ខ្ញុំខ្ញុំគគណណៈៈភិបភិបសូសូមមនមនមស្ការស្ការចំចពំោពះួកព្រះណែអននាាំំម្គុចណាស់ទជាើងងព្រះអអង្ង្គគទីីគ្គ្ររប់ប់ស្ការะនិងសូមសូមននមមស្ស្កាាររចចំំពពោោះះព្រព្រះះកញ្ញាញាប្តីប្តីគុគុណណធិតធិតតមមនោរោររូបបធននប្រជប្ារជាកាការរវត្តខ្មែមែរវត្តវត្តបាញ់បញើើនៃទីក្រុងប៉ារីសសប្រទប្េសរហ្្រรัั่งงមួយមួលយឺលឺក៏ក៏សសូូមមធ្វើធ្វើកកាารផ្ដល់ននៅៅកការารស្រស្រឡាឡញ់ាញ់ររាปบรอะ่ทาานដល់ដល់ញญาตติิโโยยมมชนชนเชเีชยงงทั้ขง้างนนงอหกนึ่นงอกกนลอ่กาวนอกประเทศประเทศโดยโดยมิมติรตรไัทยยททัั่ววการการไปไปพพิิจจาารรณณาาจะจเจะ๊เจ๊กกเนเนีียยจจะะมมุุยยนนึึงงปไดไ้ด้คุณณเทตตตะโมโมโรบบุญญธธรรสำสหรำัหบรัเบรียเบรไตยรไงไงปีมาพพิีใบใบแคแคคุงงเเพพีียยฉฉน้นำปี้ำปีปปีันตตํำบบููรณณ์ปีปีสสหหรรัฐฐอเอมเมริกานึ่งหนึ่งปปฏฏิิปปรรัังงขข้ยมมกกันานดามมาาถึถงึงปปีีปปรรัังงหนึ่งหนึ่งเฟื่อเฟื่อกกาาเลเลีียดดรระดดัังงหรืหรอือกก็็ฉฉลลองงเป็เนป็จนัจงังอัอมัมพพีีสสมมบบททชวนนเปเปลีี่ยยนนลลำำกกัมัมพพููชชีีโดยโดญยาตญิโยาติโยมมบบาลงเคเคยยครุกกรุเกนเนียยใใหห้้ในในกกัมัพมูพชูชีีปัญปัญหหาาเครเิร่ิ่นนยย่าางงไดใ้นยยืืมมบบรารรจจุุก็ก่ปอันนแตแต่่ยืยงืงปีปีบบ้า้านขขนนมมกกาาเฟื่เฟอื่อกกาาเปเ็ปน็นยยอวดดอ้ออยยชชนนรรงงเชเชียยดฉลองเป็เนป็นจัจงังอ้อมอ้อมปปีีหหาานนิิภภีีปปีีลลอออนนาาคคตตบ่บซ่ัซ่ันนเเจจีี๊ยยยยืืงงเเลล่าาตตรงงตต่ออเสเสพพกกุุ๊๊กชชุมมววยยหนหึน่ึง่งเนี่ยเนดี่ดยดเนำิเนมิมเปีเปยีนยหรนืหอรืฝอาเฮเฮาาเพเพียยซซาาสสุุเเพพีียยเสเสร็ร็จจจจููทาทาเสเสพพปลาปยลายนนมมปปลลาานมาันนบบาานนซอกกเสพเสเปพีเยปลียนลมนดมมดดกดจัดจมัอดงมมองงเสพเสปพลาเปยียนลเคนลีมยดมจดากจปัาดกปพ้อองงเสพเสเปพีเยปลียมลอมงองมเอจง็บเจ็รบอรบอใบดใดใดขนขมนสมมสัยมัใยนในกการการเดริ่ิมมเนเิน่ิมมประเทปศกกััมมพพููชชีีตั้งตั้งปีปีททศศวรรษมรร้อยโรโรคตมาดมาอลดปอัลจปจัุจบจุันบันยืยงืบงานบาเนสพเสพควบควบมีมนีในในยยืืงงครึครึ่รึรึมีดดัำกเนนิ่มมเจี๊ยเจี๊ปยรปะรประะเเภภททมมีีดดัำกเนนิ่ำมเปเปีี้ยยลหรือบบัานนยยืืงงชชนนรชวมนเชรวมียเดชียดมันมไัดน้ได้ตตัูวดตบู้าดนบมาันนสิสกิไดก้ไดส้กสกจังจไหั้งไหบ้านมมัันนเปเีี้ยยเจียเจียคลุ้คงลุ้งเคเคลลีียยดททา่าเสเสพพเปียเปลียลคือคืทอาทาสดกสดจัดจมัอดมมอองมองเสพเสปพลายปลายนนมมเเคคลลีียดดจจัาบบปา้องพ้องเสพเสเปียพลเปมียอลมมอองงเเชสียพบปรอะกปรอะกใดใดยืยงืบงาบนานตตะตตูู้น้นกกาาชชิีดจจัับบนิเตียนกการชชีิดจจัับบปปีีสมสัยมัยตะตตะูตนูเตนียเนตียกนวลกวเจลเจกับกับตูตู้้นนุุนนกววลลหรหืรอือไซไซไว้ไว้กกระบบาาลลหมุงกขนนององจจอบบคือคยืือยึงบานบานจูจบูบยยึืงงยฉึงลองเตีจยันบจึงกจับบนนี่ี่ต่อต่ยอึงยเึงงินเงเิงนินดดอาวกดปาวีปีนี่เฮ้เฮย้บยาบซาันซัจนิจปิีปนีี้นยีื้งยืคงุณตต่อตรูรปูนปกนกนกนนกกสสมมบบุุกกชวนชวนเปเปีียยลลปดปดลลโอโอกกาาสสจจรรึึงรึรึอ้อยยบบุวกกววนนเปเีปยีลยมลามเาดเิดมิเมเดิเมดิมติติดติดดตต่่ออยืยงืงเป็เนป็นตตออนนนนิิเเตตีียยนนเเรรืื่่อองงชชื่ือ่อฉฉับบหมดดอลปปีีนนีี้้ปปีรเปะรกะิกเิจเจไดไดกิกิเปเปรระสสไวไวกกิิมมพพึึงงไวไวกิบบาาลปปุรรุรรุุษฉฉัับบใใดดมึมนึนขข้ออข้อนนีี้้ปปีีสสมัมยัยใบใบชชนำำปปมไปไปแคแค
គ្រាន់តែទ្រង់នៃការធ្វើទុរកម្មទ្រង់នៃការដឹកនាំមានការបាត់បាំងរឿងមុខរោគនៅខាងក្រោយខ្លួនហើយសេចក្តីឲ្យល្អត្រង់ចំណុចខ្លះដើម្បីបានខ្ចីប្រាក់បរទេសយកធ្វើមានធ្វើបានក្នុងត្រកូលបពុនតែប៉ុណ្ណោះតែផ្ទុយទៅវិញគ្មានអ្នកចម្លែកទេមុនធ្វើការអធិប្បាយលោកចំពោះបញ្ហានេះខ្ញុំគណនាចង់គិតពីវិលទៅទៅគុណធិតធមោដើម្បីធ្វើការស្វាគមន៍ញាតិញោមជាងខាងដើមដើមព្រមព្រៀងនេះនៅខាងណាខ្វាយគុំចំពោះព្រះមហាថៃគ្រូព្រះអង្គចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់ខ្ញុំគណនាអាត្មាសូមថ្វាយបង្គំសួរសុខទុក្ខជាថ្មីម្ដងទៀតហើយនេះឱកាសពេលនេះគឺដូចដែលញាតិញោមបានស្ដាប់ការរៀបរាប់ពីខាងដើមរបស់ព្រះអង្គភិក្ខុឋានៈហើយគឺថាយើងពិភាក្សាអំពីសម្បុកជួនពីលនៅកម្ពុជាដូច្នេះបើយើងនិយាយតាមធម៌នៃព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងគឺថាការសេពគប់ពួយពីលគឺជាអពមង្គលសម្រាប់ប្រទេសជាតិរបស់យើងហើយបើធម៌ពីលពាលាវាសែនៅចាក់ឫសយ៉ាងជ្រៅកំពុងតែបំពុលសតិស្មារតីធ្វើឲ្យខ្មែរយើងពុល
គ្រប់ផ្នែកទាំងអស់ហើយយុវជនខ្មែរដែលជាតំពាំងស្នងរុស្សីនេះតើនឹងត្រូវស្នងដោយរបៀបណាបើសិនជាសង្គមពៀលដឹកនាំឲ្យមានអំពើពៀលាចាក់ស៊ីរុងផ្ទៃក្នុងជាពិសេសគឺបេះដូងយុវជនវិញដូច្នេះខ្ញុំកណាអាត្មាសូមចូលរួមមតិខាងដើមចំពោះការលើកឡើងមកប៉ុណ្ណេះចង់បង្ហាញឲ្យឃើញថាស្រុកយើងជាស្រុកកាន់ពុទ្ធសាសនាប៉ុន្តែធម៌វិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបង្រៀនព្រានបដៅថាអសេវនាជាពាលាណังបណិតាណังជាសេវនាការមិនសែបគប់បកគលពាលជាមង្គលហើយការជ្រើសរើសបកគលជាបណ្ឌិតជាមង្គលសម្រាប់ជីវិតរបស់យើងសម្រាប់ជាតិរបស់យើងប៉ុន្តែបើបណ្ឌិតតែឈ្មោះប៉ុន្តែគំនិតពាលក៏នៅតែជាពាលដែរចម្រើនតដូច្នេះយើងសង្កេតឃើញថាស្រុកយើងក្រមផ្លាកគតិបណ្ឌិតអគ្គមហាសេនាបតីទៅបណ្ឌិតឬក៏សុទ្ធតែឧទ្ទេសសាចាបណ្ឌិតសុទ្ធតែបណ្ឌិតមហាបណ្ឌិតបណ្ឌិតសភាចាណាឈ្មោះបណ្ឌិតប៉ុន្តែគំនិតពាលប៉ុន្តែធរពាលនៅក្នុងសង្គមខ្មែរយើងហ្នឹងគឺជាគ្រោះថ្នាក់ធំណាស់ដូច្នេះហើយយើងកាន់ពុទ្ធសាសនាប៉ុន្តែយើងមិនបានធ្វើតាមអាវាទពៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធទេពុទ្ធបរិស័ទញាតិញោមយាយតាដោយច្រើនបានស្ដាប់ធម៌ទេសនាគាត់បានប្រព្រឹត្តសុចរិតត្រឹមត្រូវតាមធម៌របស់ព្រះសង្ឃទូមានតាមធម៌របស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែបុគ្គលមេដឹកនាំឬក៏អ្នកដែលមានបណ្ដាស័ក្តិនៅក្នុងជួរមន្ត្រីដឹកនាំនឹងគឺភាគច្រើនសុទ្ធតែជាអ្នកតាកតងនឹងធរពៀលចម្រើនពរធរពៀលអញ្ចឹងខ្ញុំកណាអាត្មាយល់ឃើញថាកាលណានិយាយពីរឿងពុទ្ធសាសនាទេសនាទូលមានព្រានបដៅត្រូវតែទេសនាទូលមានព្រានបដៅរបស់ទៅលើមេដឹកនាំចម្រើនពរឲ្យយើងនិយាយដល់មេដឹកនាំដែលត្រូវគោរពតាមធរត្រូវប្រណិប័តអរិបិយនឹងគេតែងតែវាយបកមកវិញជេរប្រមាថកាទៀនមកលើប្រសងថាប្រសងនឹងទេសនានយោបាយអាហ្នឹងឯងជារឿងដូចថាអពមង្គលមួយជាន់ទៀតបើប្រសងអង្គណាទេសនាលើកតម្កើងសរសើរគេពោលអំពីឈ្មោះបណ្ឌិតរបស់គេអាហ្នឹងគេថាជាប្រសងទេសនាត្រឹមត្រូវចំណែនបងនេះខ្ញុំកណាសូមចូលរួមមតិកណ្ដាលប៉ុណ្ណឹងសិនកណាសូមផ្ដាច់គុំអបគុណដែលគុណទេតតមុនរំធានបានធ្វើជំរំដល់ក្រុមវិញវិញប្រធានបដបដដែលលើកអំពីសម្បុរជួនជាលនៅកម្ពុជាហើយធ្វើការពិភាក្សាលោកអេលឺអាចចូលអេលឺអបគុណបដគុណទេតតមុនរំធានដែលបានចូលរួមបញ្ចេញទស្សនៈជុំវិញខ្លឹមសារប្រធានបដដែលយើងលើកមកជ្រុបបញ្ចាំងសម្បុរជួនពេលនៅកម្ពុជាហើយធ្វើការលំអិតពិភាក្សាត្រង់ចំណុចសេពគប់ជួនពៀលនឹមអយជាតិវិនិច្ឆ័យហើយពរុតរងទុកតចំនួនអ្វីដែលយើងបានធ្លាប់ឃើញក្នុងការទទួលនៅអំពើអយុត្តិធម៌នឹងរងទុកញាតិញោមដែលឆ្លងកាត់សម័យ3ឆ្នាំ8ខែពីថ្ងៃគេធ្លាប់វាយដកកញ្ចក់ដៃ
គេធ្លាប់អប់រំយើងតែនឹងខ្នងជាប់នឹងកុរសីហើយយើងបាននិយាយការជឿចាប់នឹងស្ទើរតែគ្រប់ពេលអយតែយើងបានជួបជជែកគ្នាអំពីមេរៀនជីវិតរហូតមកដល់មុខនេះមេរៀនជីវិតរបស់ប្រជាពលរដ្ឋខ្មែរដែលសល់ធំជាងគេគឺការជឿចាប់ដោយសាររបបនៃការដឹកនាំហើយការដឹកនាំនោះគឺដឹកនាំដោយជនពាលតែម្ដងចាប់ពីពេលនេះតទៅយើងត្រូវដកស្រង់យកមេរៀនជីវិតដែលយើងឆ្លងកាត់ក្នុងសម័យដែលមានជនពាលធ្វើជាអ្នកដឹកនាំប្រទេសគឺយើងដកពីសោតមេរៀនទាំងអស់នេះយកមកឆ្លុះបញ្ចាំងដើម្បីរៀបចំផ្លូវអនាគតគឺផ្លូវជាតិធ្វើកិច្ចការពិចារណាឲ្យបានជ្រៅរឿងបង្កើតផ្លូវជាតិធ្វើម៉េចឲ្យជាតិបានសុខធ្វើម៉េចឲ្យជាតិបានរស់ស្រួលធ្វើម៉េចឲ្យប្រជាពលរដ្ឋខ្មែរគុំទទួលអំពើអយុត្តិធម៌ឈឺចាប់ដោយសារការសេពគប់ជាមួយជនពាលមុននឹងលំអិតខ្ញុំកណាថ្មាសូមទាញថាប្រទេសយើងកំពុងស្ថិតក្នុងហានិភ័យខ្ពស់លើរឿង3ធំធំហើយរឿង3ធំធំនឹងកើតឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដោយសារយើងមានមីដឹកនាំជាអ្នកសម្រេចចិត្តបែបពាលនិយមរឿង3ធំធំដែលនឹងកើតឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងពេលដ៏ខ្លីខាងមុខនេះកើតឡើងមុនគេគឺទណ្ឌកម្មអន្តរជាតិក្រោយពីគេដកប្រព័ន្ធអនុគ្រោះពន្ធអ្វីអ្វីសពបែបយ៉ាងលើកលែងតែអាវុធហៅកាត់ថា EBA ដោយសារយើងមានមីដឹកនាំដែលធ្វើការសម្រេចចិត្តជាមួយសម្បុកជនពាលហើយប្រើប្រាស់មនុស្សដែលពាក្យផ្លាកបណ្ឌិតពាក្យអាវបណ្ឌិតតែចិត្តគំនិតស៊ីពាលតែចិត្តគំនិតពាលនិយមយើងមានអ្នកពាក្យផ្លាកបណ្ឌិតពាក្យអាវបណ្ឌិតកវាត់កបណ្ឌិតយើងមានច្រើនណាស់ហើយអ្នកដែលនិយាយពាក្យមិនពិតអ្នកដែលនិយាយពាក្យរួយរាយអត់ប្រយោជន៍មិនបង្កើតផលអោយប្រជាពលរដ្ឋខ្មែរគឺពួកពាក្យអាវបណ្ឌិតពាក្យផ្លាកបណ្ឌិតនេះឯងដែលពង្វែសតិអារម្មណ៍បញ្ញាស្មារតីរបស់ប្រជាពលរដ្ឋខ្មែរអោយវិញអោយភឿនច្រឡំឥឡូវខ្ញុំកណាទាញទិលហេកោជាស្ដែងកាលពី3ថ្ងៃមុនបណ្ឌិតសភាចារឈ្មោះពរុអស្ចារហៅស្វាបាហីស្វាទាំង5ក្រុមដែលលោកកែមលីហៅស្វាត្រុសស្វាត្រេះស្វាទាំងគុតស្វាប៉ាហីប៉ុនលោកបណ្ឌិតកែមលីក៏បានអធិប្បាយថាស្វា4ពួករស់នឹងកម្លាំងរត់ពីមេឃមួយទៅមេឃមួយបេះផ្លែឈើក្នុងព្រៃមិនខ្ចីប្លន់អ្នកណាប៉ុន្តែស្វាប៉ាហីរឹមគ្រប់ទិសទីស៊ីជែកមកផ្លែដែលម្ចាស់បោះអយអញ្ចឹងស្វាប៉ាហីសុទូចនេះគឺជាប្រធាននៃស្ថាប័នរាជបណ្ឌិតសភាកម្ពុជាស្ថាប័ននេះជាស្ថាប័នកំពូលរបស់ជាតិដែលមានទូនីតិកតបកិច្ចសិក្សាទៅលើបញ្ហា3ធំបញ្ហាទី1ពរណភាពទឹកដីបញ្ហាទី2សន្តិសុខជាតិបញ្ហាទី3សេដ្ឋកិច្ចសិក្សាបញ្ហាទាំង3នេះហើយបានចាប់ផ្ដើមចេញជាគោលនយោបាយរុញអោយអ្នកដឹកនាំរដ្ឋនឹងអនុវត្តក៏ប៉ុន្តែវាជាអកុសលទូនីតិនិងស្ថាប័នកំពូលរបស់រដ្ឋគឺរាជបណ្ឌិតសភាកម្ពុជាត្រូវបានដឹកនាំដោយសត្វស្វាបាហីរឿមគ្រប់ទិសទីដើម្បីបានជែកស៊ីអត់ខ្ចីធ្វើការសិក្សាស៊ីជម្រៅរឿងធំទាំង3នេះទេផ្ទុយទៅវិញបានត្រឹមការពៀឡើងមកការពៀជន់ពៀលតាមវេទិកាដែលខ្លួនមានឱកាសហើយប្រើប្រាស់ថវិការបស់ជាតិមកកាពីតែជួនពៀលរឿងទាំងអស់នេះឯងដែលយើងជួបធ្វើឲ្យសង្គមយើងមានហានិភ័យ
ហានិភ័យស្ទើរតែយើងមិនអាចទប់ស្កាត់បានផងបើសិនជាញាតិញោមជនរួមជាតិនៅប្រងើយកន្តើយមិនក្រឡេកមើលបញ្ហារួមរបស់ជាតិឲ្យបានស៊ីជម្រៅទេប្រកបណាស់ជាតិយើងនឹងរងគ្រោះហើយរងគ្រោះនៅពេលនេះគឺរងគ្រោះធំមកញាតិញោមស្ទើរតែស្ដារមិនរួចស្ដារមិនរួចដោយសារបញ្ហា3ដែលជួនពេលគេបង្កើតចេញពីសម្បុករបស់ពួកគេបញ្ហាទី1 EBA ដែលនឹងកើតដោយអាត្មាថាក្នុង8ដំណប់ខែឥឡូវ1ខែបានកន្លងផុតទៅហើយហើយក្នុងដំណាក់កាលនៃការធ្វើការចរចាសម្រាប់រូលនឹងផុតនៅក្នុងរយៈពេល2ខែខាងមុខនេះបន្ទាប់មកទៀតដំណាក់កាលនៃការសរសេររបាយការណ៍បន្ទាប់មកទៀតដើមឆ្នាំ2020គឺជាការព្យួរប្រពន្ធអនុគ្រោះពន្ធគ្រាន់តែ EBA គេចាប់ដើមចាប់នីតិវិធីធ្វើនីតិវិធីដើម្បីដកប្រពន្ធអនុគ្រោះពន្ធរោងចក្រមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវបានបិទទ្វារជាពិសេសរោងចក្រស្បែកជើងនៅក្នុងទីក្រុងភ្នំពេញអ្នកធ្វើការតាមខេត្តមួយចំនួនមានខេត្តសៀមរាបជាដើមបានធ្វើដំណើរវិលទៅកាន់គេហដ្ឋានរបស់ខ្លួនដោយម្ចាស់រោងចក្របានប្រាប់ថាសូមអោយសម្រាក់10ថ្ងៃបើកប្រាក់ខែអោយ 50% ហើយដល់ពេលពួកគាត់បានទៅដល់ផ្ទះស្រាប់តែពួកគាត់ទៅដល់ផ្ទះម្ចាស់រោងចក្រទូរស័ព្ទប្រាប់ថាសូមអោយសម្រាក់មួយខែគេបើកប្រាក់អោយ 50% អញ្ចឹងបើសិនជាគេមិនអោយកម្មករអញ្ជើញមកផ្ទះសម្បែងវិញត្រឡប់ទៅផ្ទះសម្បែងវិញប្រកបណាស់កម្មករកម្មការនីនឹងចាប់ផ្ដើមចេញធ្វើការតវ៉ារោការងារធ្វើនិងបង់ប្រាក់អតីតភាពដូច្នេះអ្នកដែលត្រូវប្រឈមគឺរដ្ឋាភិបាលប៉ុន្តែរដ្ឋាភិបាលខ្មែរយើងមិនមែនអភិបាលមិនមែនអភិបាលមានន័យថារក្សាដល់ខ្ពងខ្ពស់មកលើប្រជាពលរដ្ឋរបស់ខ្លួនទេរដ្ឋាភិបាលគឺអភិបាលរក្សាយ៉ាងក្រៃលែងតែលើម្ចាស់ក្រុមហ៊ុនចិននិងយួនតែប៉ុណ្ណោះរីឯកម្មករកម្មការនីជាជលកសេដ្ឋកិច្ចចិញ្ចឹមជាតិខ្មែរគេវ័យគេទួតគេធាកតាមអំពើចិត្តគេប្រើច្បាប់ព្រីផ្សាយចោតនិងចាប់តាមអំពើចិត្តរបស់ពួកគេលទ្ធផលដែលយើងកើតអំពើចោតហើយនឹងចាប់បង្កើតច្បាប់ចោតហើយនឹងចាប់អំពើហិង្សានៅតាមដងផ្លូវវាកើតមកពីយើងជ្រើសរើសមនុស្សមិនត្រូវគឺជ្រើសរើសជួនពៀលឲ្យដឹកនាំប្រទេសទាំងអស់នេះឯងដែលយើងត្រូវធ្វើការពិចារណាបញ្ហាទី2គឺបញ្ហានៃការចោតប្រកាន់ប្រទេសមហាអំណាចដែលគេបានធ្វើការសិក្សាស៊ីជម្រៅមួយច្បាស់របស់គេគឺហ៊ុនសែនបានទាញប្រទេសទាញប្រទេសនិងទាញគណៈបកប្រជាជនកម្ពុជាឲ្យចូលក្នុងរង្វង់គ្រប់គ្រងក្រមត្រកូលហ៊ុនតែប៉ុណ្ណោះគណៈបកប្រជាជនកម្ពុជាគេបោកឈ្មោះខ្មែរប្រើបើសិនជាប្រើប្រាស់ឈ្មោះគណៈបកប្រជាជនកម្ពុជាគូតែគិតដល់ផលប្រយោជន៍ប្រជាជនកម្ពុជាមិនគូយកឈ្មោះប្រជាជនកម្ពុជារួមទាំងអាត្មាផងយកទៅប្រើប្រាស់ដើម្បីការពារអំណាចនិងផលប្រយោជន៍ត្រកូលហ៊ុនទេពីព្រោះពាក្យកម្ពុជាគឺទាំងអស់គ្នាទាំងអាត្មានិងអ្នកដទៃហើយមកដល់រាល់ថ្ងៃនេះគណៈបកប្រជាជនកម្ពុជាយកឈ្មោះប្រជាជនកម្ពុជាទៅកណ្ដោអំណាចរបស់ខ្លួនតែប៉ុណ្ណោះហើយបើញាតញោមមិនចាប់ផ្ដើមនឹកឃើញទេគឺយើងនឹងក្លាយទៅជាជនរងគ្រោះដោយសារគេបោកឈ្មោះយើងប្រើគេប្រើឈ្មោះគណៈបកប្រជាជនកម្ពុជាណាច្រើនពោប៉ុន្តែផ្ទុយទៅវិញអ្នកដែលធ្វើការប្រមូលយកសេដ្ឋកិច្ចប្រមូលអំណាចដាក់ក្នុងក
្រុមគឺត្រកូលហ៊ុនគ្មានអ្នកដទៃទេចន្ទានពូអញ្ចឹងយើងមិនគូនៅស្ងៀមអោយគេបោកឈ្មោះយើងយកទៅប្រើទេឈ្មោះប្រជាជនកម្ពុជាហ្នឹងអញ្ចឹងរាល់ថ្ងៃនេះបើយើងមើលឲ្យជ្រៅអ្នកនៅក្នុងគណៈបកប្រជាជនកម្ពុជាខ្ល้ายជាសត្រូវរបស់ពលរដ្ឋមួយចំនួនហើយបើសិនជាអ្នកនៅជាសមាជិកគណៈបកប្រជាជនកម្ពុជាមិនចង់អោយប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមើងងាយហើយចោតប្រកាន់ស្អប់ខ្ពើមគូតែចូលរួមជាមួយនឹងអ្នករងគ្រោះពីព្រោះយើងអ្នករងគ្រោះមិនមែនមានតែអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋខ្មែរស្លូតត្រង់ទេសូមបីតែអ្នកនៅក្នុងគណៈបកប្រជាជនកម្ពុជាក៏ជាអ្នករងគ្រោះដែរដូច្នេះបើញាតិញោមចេះថ្លឹងថ្លែងពិចារណាឲ្យស៊ីជម្រៅមិនគូអង្គុយនៅរហូតដល់គេធ្វើទរណកម្មឲ្យខាត់បងទាំងអាយុជីវិតនិងសេដ្ឋកិច្ចរបស់ជាតិនោះទេហើយរឿងសហរដ្ឋអាមេរិកចោតប្រកាន់នេះគឺគេចោតប្រកាន់ហ៊ុនសែនមិនមែនចោតប្រកាន់ប្រជាជនកម្ពុជាមិនមែនចោតប្រកាន់គណៈបកប្រជាជនកម្ពុជាទេអាមេរិកកាំងកំពុងចោតរដ្ឋាភិបាលរបបក្រុងភ្នំពេញគេប្រើពាក្យច្បាស់ណាស់របបក្រុងភ្នំពេញអាចនឹងរៀបចំធ្វើវិសោធនកម្មច្បាប់ធម្មនុញ្ញដើម្បីជំរុញឲ្យចិនដាក់ពន្ធយោធាដោយស្របច្បាប់នៅលើទឹកដីកម្ពុជាដូច្នេះទុកទៀងឡាយទៀងពួងដែលនឹងកើតឡើងគឺគណៈបកប្រជាជនកម្ពុជានេះបង្កើតដោយសារសហការជាមួយនឹងក្រុមចិនហើយជំរុញឲ្យទឹកដីកម្ពុជាคล้ายទៅជាលេណដ្ឋានចំបាំងមហាអំណាចដូចជាសភាសិទ្ធខ្មែរយើងធ្លួបពូលប្រាប់អ្នកគ្រប់ចំនួនតន្ត្រីជួលគ្នាងើបស្មៅជាឥឡូវតន្ត្រីប្រតន្ត្រីអាមេរិកកាំងនិងតន្ត្រីចិនបើសិនជាហ៊ុនសែនទាញប្រទេសដាក់ឲ្យទៅជាប្រទេសផ្ដាច់ការកុម្មុយនីសក្រមការសម្របសម្រួលរបស់ចិនហើយយកពន្ធាយោធាចិនមកដាក់នៅក្នុងខេត្តកោះកុងប្រកាសណាស់គឺយើងទាំងអស់គ្នាអ្នកស្លាប់យើងទាំងអស់គ្នាជាស្មៅជាចិនអ្នកជន់ក្បាលយើងចិននឹងធ្វើទរណកម្មមកលើយើងដូច្នេះយើងគូតែចាប់ផ្ដើមកុំធ្វើខ្លួនជាស្មៅជាធ្វើខ្លួនជាមនុស្សមានបញ្ញាធ្វើខ្លួនជាមនុស្សមានសម្បញ្ញៈធ្វើខ្លួនជាមនុស្សមានមនសិការចូលរួមតវ៉ាគ្រប់ទិសទីទាញយកផលប្រយោជន៍ដែលគណៈបកប្រជាជនយកទៅអោយត្រកូលហ៊ុនយកមកអោយខ្មែរអ្នកទទួលផលចិនរិនពុរឿងធំទី3ដែលនឹងកើតឡើងក្នុងពេលដ៏ខ្លីខាងមុខនេះគឺបញ្ហានៃការយកប្រទេសខ្មែរដាក់ទៅជាទីតាំងលៀងលួយកខ្វក់អង្គការត្រួតពិនិត្យរូបិយប័ណ្ណពិភពលោកគេបានរកឃើញរបាយការណ៍មួយថារដ្ឋាភិបាលរបបក្រុងភ្នំពេញបានយកប្រទេសកម្ពុជាដាក់ទៅជាប្រទេសលៀងលួយកខ្វក់លើពិភពលោកហើយចំណាត់លេខទាបបំផុតក្នុងការធ្វើការវិនិច្ឆ័យថាជាប្រទេសដែលមានការលៀងលួយកខ្វក់ច្រើនករណីជាងគេនៅលើសកលលោកបញ្ហានៃការមើលឃើញរកឃើញរបាយការណ៍ទាំង3នេះអាចនាំខ្មែរឲ្យរងគ្រោះអាចនាំខ្មែរឲ្យវិនាសអញ្ចឹងបើយើងមើលឃើញបញ្ហាទាំង3នេះបើមុននឹងវិនាសហ៊ុនសែនមិនមែនធ្វើឲ្យប្រទេសវិនាសតែមួយជ្រុងក្នុងពេលតែមួយទេគឺហ៊ុនសែនចាប់ផ្ដើមធ្វើមុនគេបំផ្លាញសេដ្ឋកិច្ចជាតិទី2បំផ្លាញជីវិតពលរដ្ឋខ្មែរទី3ប្រទេសនឹងខ្លាយទៅជាចំណីមហាអំណាចអញ្ចឹងហ៊ុនសែននឹងរុញប្រទេសយើងឲ្យទៅអានឹងហើយមុននឹងចាប់ផ្ដើមធ្វើបំផ្លាញប្រទេសឲ្យដល់កម្រិតអយទៅជា
ទីតាំងរបស់មហាអំណាចពេញលិញនោះគឺហ៊ុនសែនធ្វើនាកផ្ទៃក្នុងមុនគេយើងបានឃើញយើងបានឮកាលពីខែមករាហ៊ុនសែនបានចាប់ផ្ដើមអុលុកក្រឡុកអ្នករូស៊ីដ៏មានឈ្មោះល្បីឈ្មោះគឹតម៉េងហ៊ុនសែនបានព្យាយាមដកអគ្គនាយករបស់លោកគឹតម៉េងចេញពីទូរទស្សន៍ CTN ដោយប្រើក្រុមជើងកាងមកក្រុមទៅព្រមានបើមិនដកចេញហ៊ុនសែនហ៊ានចេញជាវាទៀកចេញជាភាសាថាបើគឹតម៉េងមិនចាប់ផ្ដើមដកលោកអ៊ុកបូរ៉ាដែលជាអគ្គនាយកហើយជាក្មួយរបស់មែនសំអនផងចេញពីការគ្រប់គ្រងទូរទស្សន៍ CTN ទេគុំថាលើយមេស្ដាច់អូស្ដាច់គុំថាលើយត្រឹមស្ដាច់មេស្ដាច់អូស្ដាច់ក៏ហ៊ុនសែនហ៊ានកំទេចចោលដែរធ្វើឲ្យគឹតម៉េងបាត់បង់ស្មារតីសម្រេចចិត្តដកអគ្គនាយករបស់ខ្លួនហើយធ្វើនេះធ្វើដោយសារជន់ពីលមួយក្រុមដឹកនាំដោយហ៊ុយវណ្ណៈដែលប្រើប្រាស់កំភ្លើងនិងលួចប្លន់ទ្រព្យសម្បត្តិរបស់គឹតម៉េងចេញពីទូរទស្សន៍ CTN ក្រោយពីលោកគឹតម៉េងបានរកឃើញថាហ៊ុយវណ្ណៈជាក្រុមជើងកាងចិញ្ចឹមដោយត្រកូលហ៊ុនបានលួចប្លន់ទូរលួចប្លន់ទ្រព្យសម្បត្តិពីទូរទស្សន៍ CTN ក៏ដាក់អ៊ុកបូរ៉ាអ៊ុកបូរ៉ាមិនមកឈរជើងមិនបានមួយរយៈផងក៏ក្រុមជួនពីលដែលចិញ្ចឹមដោយហ៊ុនសែនចាប់ផ្ដើមបង្កើតព្រឹត្តិការណ៍ដេញអ៊ុកបូរ៉ាចេញហើយវាសនារបស់លោកគឹតម៉េងបើតាមការព្យាករណ៍សិក្សាមើលឲ្យស៊ីជម្រៅមិនខុសគ្នាពីថៃប៊ុនរុងនិងថេងប៊ុនម៉ាទេមហាសេដ្ឋីដែលមានលុយមហាសាលច្រើនជាងគេនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺថេងប៊ុនម៉ានិងថៃប៊ុនរុងក្រោយពីថេងប៊ុនម៉ានិងថៃប៊ុនរុងរលុយបានច្រើនមហាសាលហ៊ុនសែនចោទថាថេងប៊ុនម៉ាជាអ្នកជួញគ្រឿងញៀនហើយថេងប៊ុនម៉ានិងថៃប៊ុនរុងជាអ្នកជួញគ្រឿងញៀនធំជាងគេអញ្ចឹងហ៊ុនសែនត្រូវប្លន់យកទាំងអស់ហើយសប្តាហ៍ថ្ងៃសន្តាគារកុងតេណុងតាល់នៅក្បែរផ្សារដើមគូហើយទ្រព្យសម្បត្តិរបស់ខ្មោចថេងប៊ុនម៉ាទាំងប៉ុន្មានរបស់លោកថៃប៊ុនរុងទាំងប៉ុន្មានគឺគ្រប់គ្រងដោយអ្នកនាងធំអ្នកនាងធំគឺជាកូនរបស់អគ្គមហាសេនាបតីដេជោហ៊ុនម៉ាណាដូច្នេះទ្រព្យសម្បត្តិអ្នកណាក៏ដោយអ្នកណារូស៊ីបានច្រើនយ៉ាងណាក៏ដោយក៏ត្រកូលហ៊ុនមិនដែលអនុគ្រោះឲ្យរួចខ្លួនទេចុងក្រោយគឺត្រកូលហ៊ុនរឹបអូសយកទាំងអស់ហើយវាសនារបស់គឹតម៉េងបើតាមការទទួលបានព័ត៌មានកាលពីយប់មិញនៅព្រះរាជាណាចក្រកម្ពុជាយើងឃើញថាលោកសថេតជាមីប៉ូលីសក្រុងភ្នំពេញបានដឹកនាំកងកម្លាំងចម្រុះចុះចាប់ការជួញដូរគ្រឿងញៀនបានប្រមាណ40គីឡូក្រាមនៅក្នុងការ៉ាអូខេមួយឈ្មោះរ៉ុកនៅជិតនឹងបឹងត្របែកជិតនឹងសាលាបឹងត្របែកយើងសម័យគឺមើលញាតញោមប្រទេសដទៃគេមិនយកល្បែងទៅដាក់ក្បែរស្វីតឈៀស្ថានឬក៏ក្បែរគ្រឹះស្ថានអប់រំទេគេឲ្យដាក់ឲ្យឆ្ងាយពីគ្រឹះស្ថានអប់រំដើម្បីកុំឲ្យនិស្សិតនឹងជាប់ជំពាក់នឹងការលេងសើចអស់នឹងប៉ុន្តែនៅក្នុងព្រះរាជាណាចក្រកម្ពុជាគេយកមណ្ឌលកំសាន្តមួយឈ្មោះរ៉ុកយកទៅដាក់ជាប់នឹងសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិងគេហៅរូលចិនរ៉ានពូគេយកល្បែងទៅដាក់ក្បែរនឹងនោះហើយបើមើលនៅរូបភាព
ក្មេងៗដែលគេចាប់បាន315នាក់យុបមិញគឺជាស្រទាប់យុវជនសង្គមហ៊ុនសែនដែលហ៊ុនសែនគ្រប់គ្រងក្រមរូបភាពពីលនិយមនេះបានពំពុលស្មារតីនិងមនសិការយុវជនឲ្យខ្លាចទៅជាយុវជនញៀនឆ្នាំញៀនសរាញៀននឹងល្បែងរួចបាត់ទៅហើយដូច្នេះធនធានមនុស្សខ្មែរយើងស្ទើរតែរោមកប្រើប្រាស់ក្នុងសង្គមយើងលែងបានទៅហើយឥឡូវស្ត្រីដែលចង់បានប្តីមិនចេះផឹកមិនចេះដើរលេងគឺពិបាករមែនទេពីព្រោះការខំប្រឹងប្រែងធ្វើការប្រម៉ូតឡង់សេស្រាបៀរជាតិមោទនភាពជាតិដែលជាក្រុមហ៊ុនរបស់ត្រកូលហ៊ុនគឺគេដាក់បញ្ជាតាមអ្នកធ្វើការក្នុងវិស័យមួយមួយឲ្យត្រូវជំរុញឲ្យផឹកស្រាបៀររៀងរាល់ការធ្វើពិធីរបស់ជាតិមួយមួយគឺគេឲ្យផឹកស្រាបៀរពីព្រោះទិញស្រាបៀរច្រើនកើនសេដ្ឋកិច្ចដល់ត្រកូលហ៊ុនប៉ុន្តែទុយទៅវិញគេអត់ហ៊ានប្រើពាក្យទិញស្រាបៀរច្រើនកើនសេដ្ឋកិច្ចត្រកូលហ៊ុនទេគេប្រើពាក្យបោកបញ្ឆោតមួយគេថាស្រាបៀរជាតិមោទនភាពជាតិបើខ្មែរនៅវិញណាមោទនភាពរហូតដល់លាយបេះដូងរលាយកាពះលលាយសូត្រហើយចង់ក្រោយខ្លាយទៅជាទុពលភាពហើយសង្គមអ្នកទទួលខុសត្រូវមិនត្រឹមតែសង្គមទទួលខុសត្រូវប៉ុណ្ណោះទេអនាគតដ៏ខ្លីខាងមុខគ្មានធនធានមនុស្សប្រើហើយឥឡូវបើដូចអាត្មាលើកខាងដើមមិញអញ្ចឹងបើចង់បានប្តីល្អមួយរោមបានទេនៅព្រះរាជាណាចក្រកម្ពុជាព្រោះញៀនឆ្នាំអស់ហើយនឹងវាលំបាកបន្តិចហើយជាតិមួយនេះនេះឯងជាអត្តពលនិងលទ្ធផលអវិជ្ជមានដែលកើតឡើងដោយសារជួនពីលដឹកនាំប្រទេសចំណានពោះហើយវិលត្រឡប់មកនឹងការចោតប្រកាន់ខារ៉ាអូខេរ៉ុកនេះគឺជាកម្មសិទ្ធិរបស់លោកគឹតម៉េងហើយការចាប់ផ្ដើមយាយីទៅលើគឹតម៉េងតាំងពីក្រុមហ៊ុនទូរទស្សន៍ CTN រហូតមកដល់ខារ៉ាអូខេនេះគឺជាការសង្កត់កគឹតម៉េងអយគឹតម៉េងផ្ដាល់លុយនិងទ្រព្យសម្បត្តិអយអ្នកនាងធំគឺកូនលោកហ៊ុនសែនសូមពិតប្រគេននិងចម្រើនពរសាជាថ្មីអ្នករស់នៅក្នុងជំរំទាវដាផ្លុំភ្លើងឬក៏បាច់ភ្លើងនេះនឹងរងគ្រោះទាំងយើងទាំងគេប៉ុន្តែមិនទាន់ដល់វិញតែប៉ុណ្ណោះលោកបណ្ឌិតកែមលីបាននិយាយទុករួចហើយឥឡូវយើងមើលឃើញថាគឹមរៈស្មីជាមេបញ្ជាការកងរាជវុធហាត់ខេតរតនគិរីជាអ្នករោផលអយហ៊ុនសែនកាលពីមុនមកក៏ប៉ុន្តែពេលក្រោយអយផលហ៊ុនសែនតិចនិងត្រកូលហ៊ុនសែនតិចក៏អំពើអកុសលបាបកម្មដែលប្រព្រឹត្តអំពើពុករលួយជាច្រើនចេញមកសញ្ញែងលុយ500,000 ដុល្លារក៏ជាបន្ទាកប៉ុន្តែនេះធ្វើរឹសមុខទេទោះជាការធ្វើរឹសមុខក៏ដោយអ្នកណាទទួលរងគ្រោះមុនអ្នកណាទទួលរងគ្រោះក្រោយយ៉ាងណាក៏ដោយក៏ប៉ុន្តែអ្វីដែលអាត្មាចង់ចម្រើនពរប្រាប់ញាតិញោមជួនរួមជាតិឲ្យបានជ្រាបថារស់នៅក្នុងសម្បុជួនពីលគង់តែនឹងរងគ្រោះទេមិនអាចជិះផុតពីអំពើអយុត្តិធម៌នឹងរងគ្រោះរងផលប៉ះពាល់អំពីការធ្វើទរណកម្មពីបពុត្រកូលហ៊ុនទេដូចញាតិញោមបានឃើញហើយដូច្នេះវាសនាគិតមេងអាចនឹងមិនខុសពីថៃប៊ុនរងនិងថេងប៊ុនម៉ាប្រមាណទេទន្ទឹមនឹងការលើកលាតត្រដាងឆ្លោះបញ្ចាំងបញ្ហារំលោភបំពានរបស់ក្រុមគ្រូសាត្រកូលហ៊ុននេះអាត្មាក៏សូមកោតសរសើរដល់ឧត្តមសេនីយ៍សតថេតដែលហ៊ានធ្វើការសម្រេចចិត្តចាត់វិធានការរឿងនេះហើយសតថេតធ្វើមករឿងនេះអាចប៉ះពាល់ដល់សរខេងនិងប៉ះពាល់ដល់ទូនេតីរបស់លោកសតថេតទីផងព្រោះសតថេតនិងសរខេងគឺជាសាច់ឈាមនឹងគ្នាដូច្នេះហើយ
ញាតិញោមជនរួមជាតិគូតែចូលរួមគាំទ្រអ្នកធ្វើការជំរុញឲ្យមានការអនុវត្តច្បាប់ឲ្យដើរលើផ្លូវត្រឹមត្រូវគូតែហ៊ានគាំទ្រត្រកូលសខេងនេះទៀងសខេងទៀងសធេតប្រជាពលរដ្ឋខ្មែរគូតែលើកទឹកចិត្តគូតែជំរុញឲ្យគាត់ធ្វើពីព្រោះបើបណ្ដោយដៃមិនលើកទឹកចិត្តក្រុមគ្រូសាសខេងនិងក្រុមគ្រូសាសធេតបណ្ដោយឱកាសឲ្យក្រុមគ្រូសាត្រកូលហ៊ុនប្រកាសណាស់ប្លន់ជាតិយកទាំងមូលតែម្ដងហើយក្រៅពីការប្លន់ជាតិគឺប្លន់អំណាចឲ្យចិនត្រៃដោយលោកគឹមសុខបានវិភាគថា permanent quota permanent quota នឹងគឺជាការធ្វើការប្លន់អំណាចអចិន្ត្រៃយ៍រឹតប្រហារអចិន្ត្រៃយ៍ក្រៅពីរឹតប្រហារអំណាចអចិន្ត្រៃយ៍គឺលួចរឹតលួចទ្រព្យសម្បត្តិអ្នកដទៃអចិន្ត្រៃយ៍ចឹងត្រកូលហ៊ុនប្រែឲ្យចំសេចក្តីថាជាត្រកូលលួចអចិន្ត្រៃយ៍នេះគឺជាការបញ្យលពីពុបហេតុខាងដើមប៉ុណ្ណេះខ្ញុំកណាថ្មាសូមវិប្រគិនពីលវេលាទៅដល់ប្តេជ្ញាគុណធិតៈធម្មរស់ប៊ុនថនសូមប្រអងធ្វើការឆ្លុះបញ្ចាំងផលវិបាកនៃការសេពគប់ជន់ពីលតាមគោលការណ៍ព្រះពុទ្ធសាសនាតើនឹងរងគ្រោះក្នុងបច្ចុប្បន្នយ៉ាងណាក្នុងអនាគតយ៉ាងណាសូមអរិទ្ធនានិមន្តកណាអំពីអំពើប្រតែពីយ៉ាងដែលត្រូវលះបង់ចេញទី1គឺថាលបែងស្រីលបែងស្រាលបែងភ្នល់ទាំងឡាយហើយអំពើទាំង3នេះយើងអាចនិយាយជាសង្ខេបអបាយមុខក្នុងពាក្យការរបស់សម្ដេចព្រះសង្ឃរាជជួនណាតលោកបានចំណាថាអបាយមុខជំរុកហំសង្កិនឲ្យក្តៅដួងហារតីចម្រើនពរអញ្ចឹងបើយើងក៏លេខមើលពាក្យទូលមានពៀនបដៅដល់ភោរផងរបស់ពុទ្ធសាសនាហើយដែលថាសាសនាជាសាសនាប្រចាំជាតិនៃប្រជាណាចក្រកម្ពុជាតើមេដឹកនាំខ្មែរបានធ្វើចំណិតណាខ្លះតាមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធផ្ទុយទៅវិញមិនបានធ្វើតាមធម៌របស់ព្រះសម្មាសម្ពុទ្ធមិនបានធ្វើតាមពាក្យពៀនបដៅតាមធម៌របស់ព្រះអង្គទេប៉ុន្តែថែមទាំងញោមញីជន់ឈ្លីហើយជាបរតអ្នកនយោបាយមួយចំនួនដល់ច្រើនថែមទៀតផងនោះតែងបន្ទុកថាប្រទេសខ្មែរយើងធ្លាក់ខ្លួនហិនហោធ្លាក់ខ្លួនក្រវេទនាដោយសារតែកម្មពុទ្ធសាសនាញាតិញោមមើលចុះតើពុទ្ធសាសនាមានចំណុចត្រង់ណាដែលកែលម្អឲ្យល្អហើយតើអ្នកដឹកនាំសង្គមយើងបច្ចុប្បន្ននឹងមានធ្វើអីខ្លះដែលជារឿងល្អសម្រាប់ជាតិនោះគឺថាអត់មានទេពុទ្ធសាសនានិយាយពីរឿងគោរពសិទ្ធិមនុស្សមានការមិនបៀតបៀនជីវិតសត្វជាដើមប៉ុន្តែការបៀតបៀនជីវិតមនុស្សបៀតបៀនអ្នកប្រាជ្ញបណ្ឌិតបញ្ញវន្តរហូតដល់បៀតបៀនប្រសង់សម្រាប់ប្រសង់គឺនៅក្នុងសង្គមខ្មែរហ្នឹងហើយជារឿងពេញបន្ទុកទាំងអស់ហើយពុទ្ធសាសនាកំពុងរងគ្រោះប្រសង់កំពុងរងគ្រោះកាលណាប្រសង់និយាយពីរឿងរងគ្រោះតវ៉ាពីការរំលោភពានផ្សេងផ្សេងគេចោទប្រកាន់ប្រសង់នោះទៀតថាធ្វើនយោបាយញាតញោមថាធ្វើនយោបាយប្រសង់ខុសនឹងសិលធម៌វិជ្ជាជីវៈរបស់ប្រសង់ជាដើមអានឹងជារឿងមួយទម្លាក់កំហុសលើប្រសង់នោះទៀតបាទអញ្ចឹង
រឿងប្រសាងពុទ្ធសាសនាទូលមានថាកុំឲ្យលួចទ្រព្យសម្បត្តិអ្នកដទៃមេដឹកនាំខ្មែរមួយណាក៏លួចទ្រព្យសម្បត្តិជាតិបំភ្លេចផ្លែងជាតិកេងប្រវ័ញ្ចប៉ុន្តែយើងនិយាយថាគេនិយាយថាអំពើពុករលួយខ្ញុំគណៈអាត្មាឆ្លុះបង្ហាញតាមការលើកឡើងមិញហើយខាងដើមបានបង្ហាញពីរឿងថាដកតំណែងមន្ត្រីនៅក្នុងគណៈបព្វជិជនដែលបង្ហាញលុយចែកលុយឲ្យកូននោះខ្ញុំគណៈមើលឃើញថាប្រទេសខ្មែរយើងកំពុងតែបាត់ធនធានធម្មជាតិកំពុងតែបាត់ព្រៃព្រឹកឈើកំពុងតែបាត់រ៉ែកំពុងតែបាត់សម្បត្តិជាតិហើយកំពុងតែចង្អុលរកមុខថាអ្នកណាចោលដល់ពេលលោកកឹមរស្មីបង្ហាញលុយមកនោះវាកើតការក្តៅក្រហាយដល់មេចោលទាំងឡាយបុរដ្ឋកំពុងតែបកបកសួររកលុយសួររកសម្បត្តិជាតិអាណាលួចលុយអាណាលួចសម្បត្តិជាតិអាណាប្រព្រឹត្តពើពុកលួយឥឡូវនេះបង្ហាញលុយបង្ហាញសម្បត្តិធនធានធម្មជាតិដល់អញ្ចឹងមេចោលដាច់ខាតត្រូវតែចាត់វិធានការហើយអានឹងគឺជាវិន័យក្រក្រមរបស់ចោលធម្មតាចោលលួចទៅហើយគឺគេត្រូវលាក់លៀមគេត្រូវបាត់បាំងណែលាក់លៀមត្រូវបាត់បាំងព្រោះចាប់អង្គបង្ហាញមួយអាចោតផ្សេងផ្សេងទៀតហ្នឹងក៏ទំនំជាមួយខ្លួនដែរអញ្ចឹងដើម្បីឲ្យវាស្របតាមច្បាប់មេចោតទាំងឡាយគឺគេរៀបចំដាក់ទូទាត់ចោតហ្នឹងឲ្យទទួលយកកំហុសដោយចោតថាចោតហ្នឹងលួចទ្រព្យសម្បត្តិប្រជាពលរដ្ឋអីចឹងទៅណែអញ្ចឹងគឺថាជាការបំបត្តិមកចំណាំតជាការបំបត្តិមកដូច្នេះខ្ញុំគណៈអាត្មាយល់ឃើញថាពៀលមានលក្ខណៈ3យ៉ាងគិតអាក្រក់និយាយអាក្រក់ធ្វើអាក្រក់អហើយបើយើងនិយាយតាមធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងមេដឹកនាំខ្មែរមកប្រទេសខ្មែរភិរយច្រើនណាស់ដែលស្ថិតនៅក្នុងចង្កោមនៃបុគ្គលពៀលចង្កោមនៃបុគ្គលពៀលដឹងបើនិយាយតាមធម៌នោះគឺត្រូវនិយាយអញ្ចឹងបងត្រូវនិយាយអញ្ចឹងព្រោះគ្មានមេដឹកនាំណាមួយគេចផុតពីធម៌គេចផុតពីអំពើពាលីអវាសានោះទេកាលណាមានលុយមានស្រាក្នុងនោះមានស្រីក្នុងនោះមានលបែងគ្រឿងញៀនគ្រឿងសង្វឹងក្នុងនោះអញ្ចឹងហើយបានគ្រឿងញៀនគ្រប់ច្រកលហកទាំងអស់ទៀតក៏លោកកលៀនគៀនកោះកន្លែងណាក៏មានគ្រឿងញៀនដែរហើយសង្គមខ្មែរយើងថាទំពាំងស្នងរុស្សីទំពាំងស្នងរុស្សីកន្លែងណាបើក្រំតែកន្លែងក្លឹបកំសាន្តមួយហ្នឹងមានជាង300នាក់ហើយសុទ្ធតែជាយុវជនដែលកំពុងតែពេញកម្លាំងសុទ្ធតែយុវជនអាយុប្រហែលជា18 19អាយុ20ជាពេលវេលាដែលកំពុងតែស្វែងរកការសិក្សាជាពេលវេលាដែលត្រូវអប់រំតាមធម៌របស់បណ្ឌិតសប្បុរសដើម្បីរៀបចំបន្តវេនពីអ្នកចំនួនក្រោយអ្នកចំនួនមុនដើម្បីដឹកនាំស្រុកទេនោះចុះបើទំពាំងយើងស្អុយគាត់ហើយញាតិញោមយើងមើលក្នុងជ្រុងហ្នឹងយើងថាមានតែកូនអ្នកក្រមានតែកូនអ្នកតូចប៉ុន្តែកូនអ្នកធំខ្លួនឯងហ្នឹងគឺក៏ជាអំពើពាលីអវ៉ាសែនវាពេញបន្ទុកដែរប៉ុន្តែអ្នកធំហេតុអីបានគេមិនសូវជាប់គុកជាប់ច្បាស់អីដោយសារអ្នកធំ
ចូលពីមុខមកចេញតាមទ្វារផ្សេងមួយទៀតឧទាហរណ៍ក្មួយលោកហ៊ុនសែននឹងសត្វតែសង្គមពាលាវ៉ាងខែហ៊ុនជាហ៊ុនអីនេះចំណងបងសត្វតែបងតូចបងធំហ្នឹងសត្វតែដែលគ្រឿងញៀនពេញបន្ទុកហ្នឹងហ៊ុនតោហ្នឹងសត្វតែមេជួយដោះគ្រឿងញៀនហ្នឹងចំណងបងហ្នឹងហើយសត្វតែកូនពាលបងសត្វតែពួកពាលដែលប្រត់ធរហ្នឹងហើយហើយបើហើយគ្មានណាហ៊ានចាក់គ្មានណាហ៊ានដាក់ទុកចូលទុកក៏គ្មានច្បាប់ណាដាក់គុកតកូលពួកអស់ហ្នឹងហើយកូនញាតិញោមកូនដែលអ្នកក្រហ្នឹងគឺរងគ្រោះវេទនាចឹងទៅពេលណាមានរឿងពលជាប្រដ្ឋគេយល់ដឹងគេដឹងដំណឹងខ្លាំងច្រើនទៅនឹងគេអាចចាប់អ្នកខ្លះចាប់មនុស្សខ្លះមួយចំនួនសម្រាប់យកទៅដាក់ទុកដាក់ទណ្ឌហ្នឹងអាហ្នឹងគឺថាគេធ្វើដើម្បីបង្ហាញឲ្យឃើញថាសង្គមគេមានច្បាប់អ្នកអភិប្រិតខុសច្បាប់មានទោសណាប៉ុន្តែទោះយ៉ាងណាដោយច្បាប់ហ្នឹងគឺនៅតែលើមាត់ច្បាប់ហ្នឹងនៅតែមានគេហៅថាមានស្តង់ដារ2អញ្ចឹងអ្នកអត់មានបាក់ពួកណាឬក៏អ្នកដែលខុសខ្សែស្រឡាយឬក៏អ្នកដែលមានទំនាស់ផលប្រយោជន៍អាហ្នឹងត្រូវគេចាត់វិធានការត្រូវគេចាប់បើទទួលខុសត្រូវមុនគេជារំបោខ្ញុំកណាមើលឃើញថាសង្គមខ្មែរយើងហ្នឹងវាយកច្បាប់ធ្វើជាខែលយកពុទ្ធសាសនាធ្វើជាខែលហើយយកអំណាចយកទូរនីតិហ្នឹងធ្វើជាខែលដើម្បីយើងនិយាយម្យ៉ាងទៀតថាយកប្រទេសខ្មែរយើងហ្នឹងធ្វើជាចំណាក់ខ្មាំងយកប្រទេសធ្វើជាចំណាក់ខ្មាំងដូច្នេះតើយើងគ្រប់គ្នាពលរដ្ឋទាំងអស់ទាំងប្រសង់ទាំងកោះដែលមិនបានពាក់ព័ន្ធក្នុងរឿងបំផ្លាញជាតិបំផ្លាញពុកលួយអំពើពុកលួយឬក៏លក់ជាតិហ្នឹងតើយើងទុកឲ្យគេយកឈ្មោះយើងទៅធ្វើអញ្ចឹងឬយ៉ាងម៉េចសោះថ្ងៃហ៊ុនសែនបើសិនជាគាត់មានតែម្នាក់គាត់គាត់មិនអាចមានទឹកមាត់គាត់មិនអាចមានឱកាសទៅនិយាយប្រាប់បរទេសឬក៏ទៅខ្ចីលុយពីចិនពីយួនណាមកទេប៉ុន្តែគាត់យកឈ្មោះប្រសង់ទៅយកឈ្មោះពជាពុទ្ធបរិស័ទនឹងទៅយកឈ្មោះខ្មែរទាំងមូលនឹងទៅហើយយកប្រទេសខ្មែរនឹងធ្វើជាដើមទុនដើម្បីទឹកជាតិថ្មនឹងការទឹកខ្ចីបុលបរទេសហ្នឹងបើមិនជាគាត់គ្មានពលរដ្ឋខ្មែរគាត់គ្មានប្រទេសខ្មែរតើគាត់ទឹកខ្ចីបរទេសកើតទេគាត់ទៅគាត់ទៅនិយាយកិច្ចការជាមួយបរទេសកើតទេអានឹងហើយបានន័យថាគេយកយើងយកឈ្មោះយើងយករូបភាពស្អាតស្អំនៃប្រជាប្រដ្ឋខ្មែរយើងនឹងយកទៅខ្ចីយកទៅនិយាយកិច្ចការផ្សេងផ្សេងដើម្បីបំរើផលប្រយោជន៍បព្វពួកនឹងក្រុមរបស់គេនឹងចឹងដល់ប៉ដូច្នេះត្រង់ហ្នឹងហើយដែលយើងជាម្ចាស់ប្រទេសហ្នឹងយើងត្រូវដឹងលឺថាគេយកឈ្មោះយើងទៅប្រើហើយគេយកឈ្មោះយើងធ្វើជាចំណាប់ខ្មាំងហើយគេយកប្រទេសខ្មែរយើងទៅប្រើគេយកប្រទេសខ្មែរធ្វើជាចំណាប់ខ្មាំងហើយហើយបើយកទៅប្រើក្នុងន័យល្អអានឹងអត់មានបញ្ហាទេគឺយើងមោទនៈត្រេកអរសាទរបានបុណ្យដូចជាក្នុងពុទ្ធសាសនាអញ្ចឹងពពតលោកថាពេលណាគេយកឈ្មោះយើងនឹងទៅប្រើនឹងក្នុងន័យធម៌ក៏បើគេយកឈ្មោះយើងទៅប្រើក្នុងដើម្បីបំរើផលប្រយោជន៍មនុស្សជាតិអានឹងយើងអនុមោទនៈត្រេកអរគឺបានបុណ្យហើយចំណានបើបានបន់ហើយប៉ុន្តែបើគេយកឈ្មោះយើងយកជីវិតយើងទៅប្រើក្នុងគោលបំណងទុច្ចរិតគោលបំណងកេងប្រវ័ញ្ចធ្វើបំរើផលប្រយោជន៍បុគ្គលបំរើផលប្រយោជន៍បព្វពួកឲ្យបំផ្លាញអ្នកដទៃអាហ្នឹង
យើងមិនអាចរួមផ្សំគំនិតជាមួយគេបានទេចម្រើនពរបើកាលណាយើងរួមផ្សំគំនិតជាមួយអានឹងជាអំពើពៀររបស់យើងដែរដកឲ្យយើងបាបចម្រើនពរដូច្នេះខ្ញុំកណាសូមសង្ខេបសេចក្តីឡើងវិញថាស្រុកខ្មែរយើងសង្គមខ្មែរយើងវាពោពេញដោយអំពើទុច្ចរិតពោពេញដោយអំពើអបាយមុខហើយអបាយមុខនឹងប្រែថាហេតុជាប្រធាននាំឲ្យវិនាសមិនចម្រើនទេទោះបីខំប្រឹងធ្វើបុណ្យយ៉ាងម៉េចក៏ដោយខំប្រឹងអប់រំកូនចៅយ៉ាងម៉េចក៏ដោយប៉ុន្តែយើងអាចអប់រំបានទេអាចទួលទៅបានទេដែលនៅក្នុងផ្ទះជាមួយម្ដាយឪពុកមួយថ្ងៃមួយម៉ោងពីរម៉ោងហ្នឹងហើយចេញទៅក្រៅទៅចូលកាអូខេចូលកន្លែងក្លឹបកំសាន្តពោពេញដោយគ្រឿងញៀនគ្រឿងស្វឹងពោពេញដោយកាមគុណទាំងឡាយដែលជាគ្រឿងអូទាញហ្នឹងអាហ្នឹងឯងជាហេតុនាំឲ្យស្រុកយើងធ្លាក់ទៅក្នុងគ្រោះភ័យវិនាសហើយបើវិនាសគេបរទេសគេងាយចូលមកយកផលប្រយោជន៍ហើយសោះថ្ងៃនេះគ្រឿងបំពេគ្រឿងប្រឡងគ្រឿងនេះក៏ឲ្យថ្ងៃពង្រីកឲ្យកុំឲ្យថ្មៃយើងគិតឲ្យថ្មៃយើងលុំហ្នឹងអាហ្នឹងឯងដែលខ្ញុំកណាធ្លាប់និយាយមកថាអាហ្នឹងជាអំពើមួយដែលគេធ្វើឲ្យកូនខ្មែរនឹងឆ្លុះពង្រីកវាន់កុំឲ្យគិតពីរឿងស្រុកទេកុំឲ្យគិតពីរឿងព្រំដែនកុំឲ្យគិតពីរឿងសេដ្ឋកិច្ចអីឲ្យហ្នឹងតែពេលណាស៊ីដេកសบายទៅហើយដល់ថ្ងៃស្លាប់ចឹងទៅហើយរឿងសេដ្ឋកិច្ចជាតិរឿងផលប្រយោជន៍ជាតិរឿងបំផ្លិចបំផ្លាញជាតិឧទាហរណ៍ថាសប្តាហ៍នេះគេកំពុងទៅបំផ្លាញផលប្រយោជន៍ជាតិមួយទៀតដែលថាការអនុគ្រោះពន្ធប្រទេសងាយសោះអនុគ្រោះពន្ធដល់បីបានអនុគ្រោះពន្ធតាមតែគោរពសិទ្ធិមនុស្សគ្រាន់តែគោរពគោលការណ៍ប្រជាធិបតេយ្យហើយគោរពសិទ្ធិមនុស្សគោរពគោលការណ៍ប្រជាធិបតេយ្យហ្នឹងវាបានផលប្រយោជន៍ហ្នឹងបានផលប្រយោជន៍ជាតិបានផលប្រយោជន៍ដល់ប្រជាពលរដ្ឋហ្នឹងប៉ុន្តែមេដឹកនាំយើងកាលណាបើគោរពគោលការណ៍ប្រជាធិបតេយ្យគោរពគោលការណ៍សិទ្ធិមនុស្សមេដឹកនាំហ្នឹងវាមិនអាចព្រឹទ្ធអំពើអាក្រក់វាមិនអាចមាននៅក្នុងអំណាចតទៀតវាមិនអាចទិញទឹកចិត្តប្រជាពលរដ្ឋអីបានតទៀតប្រជាពលរដ្ឋគាត់មានសិទ្ធិសេរីភាពគាត់យល់ដឹងគាត់រីកចម្រើនសេដ្ឋកិច្ចទៅគេមិនអាចគ្រប់គ្រងគេមិនអាចដឹកនាំយើងបានតទៀតចឹងហើយវាគ្រោះថ្នាក់ដល់ផលប្រយោជន៍និយាយជារួមមកគឺវាគាត់គិតតែផលប្រយោជន៍បាក់ពួកក្នុងក្រុមខ្លួនហ្នឹងហើយខ្ញុំកដាសង្ខេបចុងក្រោយថារឿងដែលគេចាក់វិធានការដូចថាទៅអាចឆេហើយកន្លែងឆ្លប់កំសាន្តរកហ្នឹងអាហ្នឹងហើយវាជាល្បិចទៀលស៊ីទៀលល្បិចទៀលស៊ីទៀលហើយអាចជាល្បិចនយោបាយបែកបាក់ទីក្នុងសាមគ្គីរបស់គណៈបកប្រជាជនហ្នឹងក៏ប្រពីដើមមកលោកហៅសកុនបានបង្ហាញថាលោកសខេងជាផ្កាយសំណាហើយលោកសខេងជាផ្កាយសំណាបានន័យថាមិនសំពេញចិត្តនឹងអំពើជួយដោះគ្រឿងញៀនណាលោកសខេងមិនមានខ្សែស្រឡាយជាអ្នកជួយដោះគ្រឿងញៀនលោកសខេងមិនមានបាតដៃប្រឡាក់ឈាមលោកសខេងជាមនុស្សស្អាតស្អំអីចឹងជាមនុស្សគោរពពុទ្ធសាសនាជាមនុស្សសុចរិតអញ្ចឹងឥឡូវហ្នឹងគេលោនយោបាយរបស់លោកហ៊ុនសែនគាត់ចាប់វិញទុកលេខថាសខេងនឹងផ្លាញ់ផលប្រយោជន៍បាត់ឲ្យសខេងនឹងទៅចាប់ដើម្បីជាល្បិចកិច្ចកលលេងសខេងវិញក៏មិនដឹងយ៉ាងណាដែរប៉ុន្តែទោះយ៉ាងណាដែរអាត្មា
សូមគាំទ្រអំពើល្អរបស់សពបរោះដែលបានចាប់វិធានការទប់ស្កាត់រឿងគ្រឿងញៀនទប់ស្កាត់រឿងអំពើពាលីអាវ៉ាសែននឹងសូមឲ្យទៅសូមឲ្យពជាពុទ្ធបរិស័ទខ្មែរយើងទាំងអស់មេត្តាគាំទ្រជួយការពារអ្នកល្អផងបើសិនជាអំពើល្អនឹងវាទៅជាមានទោសវិញខ្មែរយើងក៏សូមបើកភ្នែកមើលផងហើយទេវតានៅក្នុងគណៈបកប្រជាជនហ្នឹងកុំឲ្យចិត្តជាទេវតាមាត់ជាទេវតានោះចម្រើនផងគឺថាបើទេវតាត្រូវតែអេអរនឹងខររបស់តែកុំឲ្យទេវតាត្រេកអរជាអំពើខុសនៅទួយមន្ត្រីពាលពាលនៅក្នុងគណៈបកប្រជាជនដែលជាអ្នកជួនដោគ្រឿងញៀនតែជាអ្នកបង្កើតបាបនលបៃស៊ីសងឯហ្នឹងអាហ្នឹងបើទេវតានៅតែអនុមោទនាត្រេកអរទៀតអាហ្នឹងហើយជាទេវតាពាលដែរប៉ុន្តែអំពើពាលនៅក្នុងការដឹកនាំស្រុកទេសហ្នឹងគេយកឈ្មោះទេវតាហ្នឹងទៅបាត់បាំងហើយខ្មែរយើងមិនដឹងទេឲ្យតែឃើញតែទេវតាដឹងតែមនុស្សល្អហើយខំប្រឹងបួងសួងបន់ស្រន់ហើយហើយឲ្យតែឈ្មោះថាបណ្ឌិតហ្នឹងប៉ុន្តែកំណត់ចិត្តពាលយ៉ាងណាក៏នេះมันគិតដែរឲ្យតែឃើញថាបណ្ឌិតហើយសោកថ្ងៃហ្នឹងគឺគេស្រោចចិត្តចាយលុយដើម្បីបាននាមបានកេរ្តិ៍ឈ្មោះបានសញ្ញាបត្របានងារជាបណ្ឌិតជាអង្គាហ្នឹងហើយគេបានដូចថាមន្ត្រីសង្ឃឬក៏រិទ្ធប្រសំគណៈសង្ឃឯហ្នឹងរៀបចំចែកក្រឹបតែងតាំងក្រឹបចេញសញ្ញាបត្របណ្ឌិតទៅសាលាគេមានសាលាគេចេញសាលាសញ្ញាបត្របណ្ឌិតទៅក្រឹបបណ្ឌិតទៅចម្រើនតដើម្បីបាត់បង់អំពើអាក្រក់របស់គេហ្នឹងចំណងតខ្ញុំកណាសង្ខេបសេចក្តីនិយាយរៀបរាប់មកពីរឿងអំពើពាលាហ្នឹងសូមចប់ប៉ុណ្្នេះសិនសូមទុកប្រគេនទៅលោកគ្រូសម្រាប់ពួកតទៀតកណាគណៈអរប្រគុណប្តីប្រគុណថេតធម្មរបុណធនចំពោះការចូលរួមបកស្រាយអត្ថាធិប្បាយបញ្ហាសង្គមខ្មែរយើងបើសិនជាចំនួនយុវជនគ្រាន់តែក្លឹបតែមួយកន្លែងញៀនគ្រឿងញៀនជាង300នាក់ទៅហើយបើសិនជាពរដ្ឋនឹងជាពរដ្ឋជាបនឹងអបាយមុខជាអ្នកញៀនគ្រឿងញៀនទៅហើយបើសិនជាមានអ្នកនយោបាយនិងគណៈបកនយោបាយណាត្រូវការធនធានមនុស្សយកទៅប្រើជាធនធានល្អតើយើងអាចរកធនធានល្អឯណាប្រើបានដោយជាការធ្វើការឧបមាឧបមីប្រៀបធៀបរបស់ប្តីប្រគុណថាបើទំពាំងស្អុយវាលំបាកបន្តិចបើរស្មីស្អុយអាចស្អុយមួយជ្រុងផ្សេងអាចប្រើបានប៉ុន្តែបើទំពាំងស្អុយទៅហើយវាលែងប្រើជ្រុងណាមួយកើតទៅហើយវាអាចបានคล้ายទៅជាជីផែនដីវិញបន្តិចក៏ប៉ុន្តែវាមិនមានប្រយោជន៍អីទលំទលាយដល់ជាតិទេខ្ញុំកណាចង់ធ្វើការពិភាក្សាជាមួយប្តីប្រគុណពីរឿងថាជាប់បើមានគណៈបកនយោបាយណាត្រូវការយុវជនត្រូវការកម្លាំងដើម្បីជួយបម្រើជាតិទៅរកកម្លាំងណាបានមកប្រើហើយក្នុងផ្នត់គំនិតរបស់ប្រជាពលរដ្ឋខ្មែរយើងគឺមើលឃើញមនុស្ស3ក្រុមដែលជាសសរទ្រូងសំខាន់របស់ជាតិសសរទ្រូងទី1គឺពួកបញ្ញវន្តជនខ្ពស់បណ្ឌិតនឹងឯងសសរទ្រូងទី2គឺប្រសង់អ្នកបួសក្នុងសំណាក់ពុទ្ធសាសនាដោយសារវប្បធម៌ចាក់ឫសនៅនឹងប៉ុន្តែយើងឃើញថាមកដល់មុខនេះប្រសង់លូតថ្វាយបង្គំក្រហោះលេងគិតខុសលេងគិតត្រូវហើយជាពិសេសក្បាលម៉ាស៊ីនអ្នកដឹកនាំសាសនាស្ដេចទីវងនឹងជាដើមជាអ្នកដើអាឡាជីជាអ្នកដើអាណាចារថ្វាយបង្គំពួកអ្នកដែលរំលោភយកទឹកដីរបស់ខ្លួនថ្វាយបង្គំយួនជាដើមហើយបើសិនជាធនធានពីរនេះវាស្អុយទៅហើយចុងក្រោយគេត្រូវការធនធានយុវជនក្នុងផ្នែកគំនិតខ្មែរយើងពឹងលើមនុស្សទាំង3ក្រុមនេះ
ប៉ុន្តែយើងសម្លឹងមើលប្រសង50,000អង្គឈឺចាប់នឹងសង្គមតិចតួចមែនទែនបញ្ញវឿនបើថាបានតលឹងមោហើយបើអ្នកខ្លះគេអួតថាគេជាពាណិជ្ជករគេអួតគេថាជាបញ្ញវឿនប៉ុនក្រៅពីកណ្ដោនឹងបន្តតាមជួនផ្ដាច់ការដូចមិនឃើញមានការតវ៉ាអំពើអយុត្តិធម៌នឹងឈរនៅខាងអ្នករងគ្រោះទេដោយលែកយុវជនដែលជាក្តីសង្ឃឹមសសរទ្រូងចុងក្រោយរបស់ជាតិក៏បានផ្លោះធ្លួយរស់នៅក្នុងសង្គមស្មោកគ្រោករួចបាត់ទៅហើយតើប្តីប្រគុណសង្ឃឹមថានឹងកែច្នៃសវារោធនធានឯណាបានយកមកប្រើសម្រាប់ជាតិសាសន៍យើងសូមរដ្ឋនីនិមន្តកណាមចាស់ណាសូមអរគុណចំពោះពេលវេលាដែលបានផ្ដល់មកឲ្យខ្ញុំកណាដែលបានដើម្បីបញ្ចេញមតិតទៀតកណាខ្ញុំកណាសូមចាប់អារម្មណ៍ជាដំបូងថាសង្គមដែលស្អុយរលួយបំផុតគឺបើខ្ញុំកណាប្រៀបធៀបមើលមានសង្គម3ដែលអាចប្រៀបយកមកប្រៀបធៀបក្នុងពេលនេះបានគឺថាសម័យសម្ដេចសីហនុសម័យលន់នល់ហើយនិងសម័យបច្ចុប្បន្ននេះក្រោមការដឹកនាំរបស់អគ្គមហាសេនាបតីតេជោនឹងចំណឹងបងគឺមានតែសម័យបច្ចុប្បន្ននេះទេដែលបំផ្លិចបំផ្លាញខ្ទេចខ្ទីគ្មានសល់ហើយបើធៀបជាមួយនឹងខ្មែរក្រហមក៏មិនខុសគ្នាពីខ្មែរក្រហមប៉ុន្មានដែរខ្មែរក្រហមគេមិនគោរពពុទ្ធសាសនាគេបំផ្លាញវត្តអារាមគេមិនឲ្យមានប្រសងបួសអានឹងវាអត់មានទូមនោអីជាមួយនឹងគេទេបើគេបំផ្លាញខ្ទេចទីអស់ចិត្តទៅហើយវាអត់មានប្រសងណាត្រូវនិយាយក្នុងសម័យខ្មែរក្រហមនឹងតទៀតទេប៉ុន្តែសម័យយើងសពថ្ងៃនេះគេទុកឲ្យមានប្រសងប៉ុន្តែប្រសងដើម្បីគ្រប់គ្រងគេហើយបើប្រសងអង្គណាហ៊ាននិយាយការពិតគឺគេត្រូវតែបំផ្លាញចោលហើយគេទុករូបភាពប្រសងនឹងគឺគ្រាន់តែជាឈ្នន់ដើម្បីបំរើគេហើយដើម្បីជាការបិទបាំងឲ្យមានការខុបទាស់ខុបផ្លែគ្នាពីសង្គមបកបែកក្រហមនឹងបន្តិចតែប៉ុណ្្នឹងទេប៉ុន្តែបើយើងប្រៀបធៀបតទៀតថាតើបែកក្រហមនឹងមាននៅសល់ស្អីទេខ្មែរក្រហមមាននៅសល់បន្លាយទឹកដែរហើយខ្មែរក្រហមនឹងក៏មានគឺថាសល់ព្រៃប្រឹក្សាសល់ធនធានធម្មជាតិនឹងច្រើនជាងសម័យបច្ចុប្បន្ននឹងដែរចំណានបើយើងនិយាយពីរឿងអាក្រក់គឺអាក្រក់ដូចគ្នាប៉ុន្តែបើយើងនិយាយពីរឿងគុណសម្បត្តិក៏មានគុណសម្បត្តិខ្លះគុណវិបត្តិខ្លះដូចគ្នាដែរខ្ញុំកណាមិនប្រៀបធៀបទេរបបឈឺចាប់វាកន្លងទៅហើយសម័យខ្មែរក្រហមនឹងកាប់កាប់សម្លាប់បំផ្លិចផ្លាញនឹងក៏វាឈឺចាប់ដល់ដំបៅនឹងមិនទាន់ជាសះស្បើយសម្រាប់ប្រជាប្រដ្ឋខ្មែរយើងទេប៉ុន្តែការឈឺចាប់បច្ចុប្បន្ននេះក៏នៅតែមានទៀតសម្រាប់ប្រជាប្រដ្ឋខ្មែរយើងនឹងគឺថាការប្លន់យកដីការបំផ្លិចបំផ្លាញសតិស្មារតីការបំពុលឲ្យខ្មែរយើងនឹងពុលរឿងគ្រឿងញៀនគ្រឿងសង្វឹងនឹងគឺច្រើនណាស់ខ្ញុំកណាមកនៅស្រុកបរាំងដើរនៅស្រុកបរាំងដែលជាស្រុកពីតែកម្មពុទ្ធសាសនាប៉ុន្តែយើងអត់ឃើញមានកន្លែងណាគេផ្សព្វផ្សាយលើកកម្ពស់ពីរឿងគ្រឿងញៀនមានសូរានឹងជាដើមទេគេផឹកគឺគេផឹកដោយលួចលាក់និងគេអនុញ្ញាតឲ្យផឹកដោយលួចលាក់គេកម្រិតអាយុឲ្យផឹកណាហើយកតបកិច្ចឲ្យត្រូវផឹកមិនគណៈយ៉ាងម៉េចដែលអាចផឹកបានហើយផឹកនឹងផឹកទីសាធារណៈដើម្បីបង្ហាញ
ហើយជាពិសេសក្មេងខ្វាងអត់ទេចំណាំពលលក្ខចំណែកស្រុកយើងនេះយើងមើលទៅជ្រុំណាក៏ឃើញដែរតាកតងនឹងចំណុចនេះការផ្សាយពាណិជ្ជកម្មកណាតាកតងតាកតងនឹងចំណុចនេះខ្ញុំកណាចង់កាត់ព្រះធិរៈដែលកាលនៃព្រះប្រគុណបន្តិចនៅស្រុកបរាំងតាមខ្ញុំកណាបានដឹងគឺក្មេងមិនទាន់គ្រប់អាយុអ្នកណាប្រើក្មេងនឹងឲ្យទៅទិញស្រានឹងទិញបរិយត្រូវទទួលទោសចំពោះមុខច្បាប់តើរឿងនឹងពិតទេកណាដូចធ្លាប់ប៉ះកណារឿងនេះជារឿងពិតណាជារឿងពិតហើយនៅក្នុងសង្គមគេបច្ចុប្បន្ននេះគឺថាมันមានប៉ាណូឬក៏ផ្លាកដែលមានលក់ស្រាហាងស្រាទេចំណុចបងកណាហើយបើស្រុកយើងគឺថាយើងក៏លេខមើលទៅក្នុងណាក៏មានហាងលក់ស្រាដែរតាំងពីលបងវត្តគៀនចាក់ដីរហូតតាមថ្នល់នឹងរាប់រយរាប់ពាន់ពីផ្លូវមួយទៅផ្លូវមួយផ្លូវមួយទៅផ្លូវមួយហ្នឹងគឺថាកលែងស្រាកលែងគ្រឿងញៀនគ្រឿងសង្វឹងហើយក្មេងខ្មាំងខាត់កៅក្មេងខ្មាំងញៀនគ្រឿងញៀននៅគ្រប់ចាក់ដីវត្តអារាមទាំងអស់ជារឿងបងហ្នឹងនៅគ្រប់ចាក់ដីវត្តអារាមទាំងអស់ហើយទាំងអស់ហ្នឹងវាកើតពីណាមកវាកើតចេញពីអ្នកមានអំណាចវាកើតចេញពីអ្នកដែលមានសក្តិគុំនឹងហើយគឺអាញាធរខុបខិតជាប្រព័ន្ធនឹងហើយដើម្បីឲ្យមានគ្រឿងញៀនគ្រឿងសង្វឹងនឹងដូច្នេះយូរយូរគេចាប់ម្ដងយូរយូរគេចាប់ម្ដងចាប់អ្នកណាដែលមិនមានជាក្រុមរបស់គេមិនមែនជាបព្វពួករបស់គេដូច្នេះហើយនេះជាទីថាជាការរងគ្រោះហើយវត្តអារាមយើងខំប្រឹងធ្វើបុណ្យយ៉ាងម៉េចដើម្បីបាក់គ្រឿងញៀនអត់ទេណាអត់មានធ្វើបុណ្យអីឲ្យបាក់គ្រឿងញៀនទេហើយញាតិញោមទៅបួងសួងយ៉ាងម៉េចដើម្បីឲ្យបាក់គ្រឿងញៀនញាតិញោមទៅបួងសួងទៅអង្វរកឲ្យលោកស្រោចទឹកយ៉ាងម៉េចដើម្បីឲ្យកូនញាតិញោមមិនអាចឈួតកើតកុំឲ្យកូនញាតិញោមពលកើតអានឹងទទួលតែញាតិញោមនឹងយល់ថាអាគ្រឿងញៀនគ្រឿងសង្វឹងអំពើពាលីអវាសានឹងអ្នកណាជាអ្នកបង្កើតព្រះមន្តអ្នកណាជាអ្នកបង្កើតហើយយើងព្យាយាមលុបបំបាត់ហេតុនឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីសេចក្តីទុក្ខប៉ុន្តែព្រះអង្គបង្ហាញពីហេតុនៃសេចក្តីទុក្ខហើយរឿងកើតមានក្នុងសង្គមយើងហ្នឹងរឿងអវិជ្ជមានរឿងពាលីអវាសានឹងវាកើតពីណាមកញាតិញោមអ្នកស្រុកអ្នកស្រីតើញាតិញោមអាចដាក់ជួយដោះគ្រឿងញៀនកើតទេញាតិញោមអ្នកស្រុកអ្នកស្រីញាតិញោមគ្មានលុយគ្មានកាក់ហ្នឹងតើញាតិញោមអាចមានឱកាសទៅសូកបានអ្នកណាកើតទេអត់ទេអញ្ចឹងអ្នកដែលគេមានលុយអ្នកដែលគេមានស័ក្តិហ្នឹងគឺគេធ្វើបានគ្រប់បែបយ៉ាងទាំងអស់គឺការជួយដោះជាប្រព័ន្ធជួយដោះជាប្រព័ន្ធអញ្ចឹងខ្ញុំកណាមើលឃើញថាគ្រោះថ្នាក់សម្រាប់ជាតិរបស់យើងហ្នឹងចំណុចណាក៏គ្រោះថ្នាក់ដែរដោយលោកដិតកែមលីថារឿងវាច្រើនពេកហើយយើងនិយាយត្រង់ចំណុចណាក៏ត្រូវដែរចំណាំបើនិយាយក្នុងចំណុចណាក៏ត្រូវដែរនិយាយអញ្ចឹងមិនមែនតែយើងឃើញតែចំណុចអវិជ្ជមានទេប៉ុន្តែយើងត្រូវការធ្វើការប្រៀបធៀបធ្វើការប្រៀបធៀបយ៉ាងម៉េចប្រៀបធៀបប្រទេសជិតខាងយើងប្រទេសថៃប្រទេសយួនហ្នឹងប្រទេសថៃប្រទេសយួនហ្នឹងតើគេធ្វើយ៉ាងម៉េចបើយើងមើលពីកសកម្មប្រទេសគេរីកចម្រើនកលៃណាក៏ពណ៌បៃតងដែរពីយួនរីកចម្រើនពណ៌បៃតងណាចុះខ្មែរយើងមិនក៏វាអត់មានពណ៌បៃតងកលៃខ្លះវារហោខាងកលៃខ្លះដីហុយហើយកលៃខ្លះអត់មានស្អីទាំងអស់គឺថាមានតែការបំផ្លិចបំផ្លាញ
ាហ្នឹងមិនក៏យើងមិនមើលថាមេដឹកនាំយើងគេទៅយួនដែរមិនក៏សិក្សាមិនរៀនសូត្រពីយួនយើងប្រៀបធៀបអញ្ចឹងទៅហោមិនក៏ចាំបាច់ទៅព្យាបាលព្យាបាលជំងឺនៅស្រុកគេចូលស្រុកយើងមិនក៏ព្យាបាលមិនកើតថានឹងដោយសារមេដឹកនាំហ្នឹងគាត់វាខ្វះឆន្ទៈខ្វះមនសិការគិតផលប្រយោជន៍ជាតិនឹងគិតតែផលប្រយោជន៍បាក់ពួកគិតតែផលប្រយោជន៍ក្រុមខ្លួននឹងហើយអ្នកណាអ្នកនិយាយគឺទួលតែយើងគ្រប់គ្នានឹងយើងត្រូវដឹងបើញាតញោមនៅលងខ្លួនដោយចាញ់ល្បិចកិច្ចកលគេចាញ់ការលួងលោមគេចាញ់ការឃោសនារបស់គេគេនិយាយថាអូលោកសង្ឃគួខ្វល់ពីរឿងប្រទេសជាតិទេញាតញោមនិយាយតាមគួខ្វល់ពីរឿងប្រទេសជាតិទេអូគួរតែអ្នកណាធ្វើស្រែធ្វើស្រែទៅអ្នកណាទៅវត្តទៅវត្តទៅណាសូត្រធម៌សូត្រធម៌ទៅហើយទុកភារកិច្ចហ្នឹងឲ្យគេអានឹងជាការគិតខុសរបស់ញាតញោមហើយបើញាតញោមនៅតិចនៅវិញរង្វាន់ចាញ់កលវិញ្ញាគេភូតគេកុហកហ្នឹងអានឹងហើយទៅបន្ទុកកម្មវាសនាទៅបន្ទុកប្រេងវាសនាទៅបន្ទុកពុទ្ធតបឲ្យក្រពុទ្ធសាសនានាំឲ្យមានអំពើអីពាលាវាសែនហ្នឹងអានឹងជាការយល់ខុសញាតញោមខ្ញុំកណាមកដែលសូមជូនសម្ដីទៅគ្រូប៉ុណ្ណឹងចប់ណាគណៈអបគុណប្តីប្រគុណថេតាធម្មរោប៊ុនថនចំពោះការចូលរួមពេញបន្ថែមមើលទៅប្រហែលជាប្តីប្រគុណមានបញ្ហាពុំកោអំទិនស្រួលពិបាកក្នុងការជជែកបន្តិចខ្ញុំកណាទាញភ្ជាប់នឹងអវិដែលប្តីប្រគុណមានធរដីការឿងនៅស្រុកបរាំងនេះមិនទិនគ្រប់អាយុមិនទៅទិញស្រាបានហើយប្រជាពលរដ្ឋខ្មែរយើងរស់នៅទីនោះក៏អាចគ្រប់ច្បាប់បានតាមគីតាមឯងកូនខ្មែរនៅទីនោះក៏មិនហ៊ានដើរទៅទិញស្រាឲ្យឪពុកម្តាយទេប៉ុន្តែបែមួយមឺវប្បធម៌យើងឪពុកជក់បរិយរុញកូនឲ្យទៅទិញអោយហើយពីខ្លះឪពុកខ្លះនឹងគឺរហូតដល់ឲ្យកូនហ៊ានទៅជឿគ្រឿងញៀននឹងមកឲ្យខ្លួនឯងទៀតផងហើយកូនដាច់ចិត្តបខំចិត្តនឹងទៅជឿអាគ្រឿងញៀននឹងហើយដល់ពេលឪពុកខ្លះនឹងដើម្បីឲ្យកូនសុបាយចិត្តដែរចែកកូនជក់ខ្លះចែកកូនផឹកខ្លះដូច្នេះដើម្បីឆ្លើយតបទៅនឹងអំពើពាលាអវាសេដែលយើងរស់នៅក្នុងសម្បុជួនពាលតើយើងធ្វើជាពរុតល្អកើតទេខ្ញុំកណារអាត្មាថាយើងចាប់ផ្ដើមពីខ្លួនយើងសិនចាប់ផ្ដើមពីពលរដ្ឋល្អពលរដ្ឋសកម្មចេះតាមដានសកម្មភាពនយោបាយចេះធ្វើនយោបាយចេះចូលរួមការងារសង្គមបានអ្នកដឹកនាំកម្ពុជានឹងវាកែខ្លួនពីព្រោះពួកជនពាលនឹងកើតដោយសារយើងបង្កើតយើងគ្រប់គ្រងគេដែរណាយើងបោះឆ្នោតឲ្យគេដែរណាចង្អុលដៃយើងអត់ទុកឲ្យស្អាតផងហ្នឹងនេះចង្អុលដៃរបស់យើងនេះអាត្មាធ្លាប់ធ្វើយុទ្ធនាការថា lucky finger ម្រាមដៃមានសំណាងហើយដល់យើងយកទៅជលក់ថ្នាំខ្មៅឲ្យជន់ខ្មៅចិត្តខ្មៅថ្លើមខ្មៅមកដឹកនាំយើងយើងរងគ្រោះអញ្ចឹងហើយឆ្លើយតបទៅនឹងបញ្ហានេះតើដំណោះស្រាយអ្វីដែលល្អដំណោះស្រាយទី1បងប្អូនខ្មែរខ្លួនឯងនឹងកុំមានមោទនភាពនឹងចេះជក់បរិយច្រើនកុំមានមោទនភាពនឹងចេះផឹកស្រាបៀរជាតិយើងចាប់ផ្ដើមអប់រំចាញ់ពីសមាជិកក្រុមគ្រួសារយើងតែម្ដងខ្ញុំកណារអាត្មាសមាជិកក្នុងក្រុមគូសាគ្រាន់បើដែរមិនជាអ្នកផឹកប៉េឡេប៉ូឡូហើយល្អខ្ញុំកណ្ដាអាត្មាភាពមុនប៊ូផឹកតែម្ដងគាត់ឆ្នាំ1997ផឹកម្ដងមេធ្វើទរណកម្មមេវ័យនៅពីនឹងមានវ័យប្រហែលជា18ឆ្នាំហើយប៉ុន្តែសម័យប្រហែលអាត្មាក្នុងជំនន់អាត្មានៅខ្លាចមេខ្លាចអូណាវ័យប៉ុណ្ណឹងអាចតដាយបានអាចរត់រួចតែប៉ុន្តែយើងគិតថាយើងធ្វើខុសមេអាចមានសិទ្ធិធ្វើទរណកម្មមេអាចវាយបានអញ្ចឹងត
តាំងពីធ្វើខុសខែ5ឆ្នាំ1997វ័យបានពោះព្រីមួយជាចែកគ្នាទទួលទាននឹងផឹកស្រាសធ្វើខុសតែម្ដងគាត់ក្នុងជីវិតផឹកស្រាសខូចផឹកសវឹងហ៊ូហេតពេកខូចកិត្តិយសក្រុមគ្រួសារយើងដឹងខ្លួនឈប់អញ្ចឹងតាំងពីនោះមកយើងអប់រំសមាជិកគ្រួសាររឿងដែលត្រូវជិះធំជាងគេផឹកស្រាជក់បរិយត្រូវនឹងគ្នាជិះតែបើជិះមិនបានបរិយធ្វើម៉េចកុំអោយផឹកស្រាពួកផឹកស្រាអាចប៉ះពាល់រឿង3ធំសុខភាពក៏ប៉ះសតិបញ្ញាស្មារតីក៏ប៉ះហិង្សាក្នុងគ្រួសារក៏ប៉ះដូច្នេះយើងជិះអានេះជក់បរិយអត់ប៉ះអា3នឹងធំទេប៉ះតែសុខភាពទេដូច្នេះហើយបានយើងជិះអញ្ចឹងជាបទពិសោធន៍មេរៀនរៀនសូត្រពីសមាជិកក្រុមគ្រួសារនិងគ្រួសារខ្ញុំកណ្ដាលផ្ទាល់អាចជាមេរៀនមួយអញ្ចឹងបងបងប្អូនខ្មែរយើងគ្រប់ច្រកល្ហកចាប់ផ្ដើមអនុវត្តមិនប្រើកូនអុយទៅទិញស្រាមិនប្រើកូនអុយទៅទិញបរិយលើកទឹកចិត្តដល់កូនណាក្មេងប្រុសណាក្មេងស្រីណាដែលហ៊ានឆ្លើយបដិសេធមិនទៅទិញគ្រឿងស្រវឹងអុយតាតាមិនទៅទិញបរិយអុយតាតាឬក៏ពុកមីបងប្អូនយើងធ្វើជាក្រុមមួយលើកទឹកចិត្តមនុស្សលើកទឹកចិត្តកូនក្មេងដែលមិនព្រមទៅទិញស្រាបើលឺដំណឹងថាក្មេងណាក្នុងសហគមន៍នឹងបដិសេធមិនទៅទិញគ្រឿងសង្វឹងអុយចាស់ចាស់ផ្ដាល់រឿងវឿនសុភូអានសុភូទៅសេកបោបទៅសាលាទាំងអស់នឹងធ្វើឲ្យយុវជនស្អាតស្អំធ្វើឲ្យយុវជនមានកម្លាំងចិត្តយើងធ្វើប៉ុន្តែសប្ដងយើងអត់ទាន់បានដើរច្រកនឹងទេនេះច្រកបាក់ធំដែលសហគមន៍និងសមាជិកគ្រួសារម្នាក់ៗអាចធ្វើបានច្រកទី2បើមានការជ្រើសរើសអ្នកដឹកនាំក្នុងភូមិក្នុងឃុំសូមគុំគាំទ្រមីភូមិដែលសង្វឹងស្រាប្រចាំសូមគុំរឹសយកសមាជិកក្រុមប្រឹក្សាពិបាលដែលចូលចិត្តប្រើហិង្សាក្នុងផ្ទះសម្បែងក្នុងគ្រួសារនិងចូលចិត្តផឹកស្រាមានន័យថាយើងមិនត្រូវការជ្រើសរើសអ្នកតំណាងដែលជាជួនពៀលចាប់ដើមពីខ្លួនយើងតែម្ដងអាត្មាឧទាហរណ៍ថាបើបោះឆ្នោតរឹសនាយករដ្ឋមន្ត្រីចុះវាមានក្រុមបណ្ឌិតជួយលួចអុយនាយករដ្ឋមន្ត្រីឈ្នះចុះបោះឆ្នោតរឹសមីភូមិរឹសក្រុមប្រឹក្សាឃុំដែលនៅក្នុងឃុំយើងនៅភូមិយើងសិទ្ធិរបស់យើងពេញលេងកុំរឹសពួកអស់នឹងបើដាក់ពួកអស់នឹងមកជួយជាបេក្ខភាពមិនខ្ចីបោះអុយដើរចេញឬក៏ធ្វើពាក្យអីកាបើបានតែទៅបោះឆ្នោតទៅសេនៅខាងក្រោយក្តារនឹងថាខ្ញុំមិនត្រូវការជួនពៀលដូច្នេះដំណោះស្រាយវានៅលើយើងទាំងអស់គ្នាទេញាតិញោមជនរួមជាតិបើយើងអត់ចាប់ដើមធ្វើណាកុំរងចាំទីវដាជួយកុំរងចាំ UN USEU កុំរំពឹងចាំគេខ្លាំងពេកត្រូវចេះជួយខ្លួនឯងតាមគោលការណ៍ព្រះអត្តាហិអត្តនោនិធោប៉ុន្តែពូជពងយើងនេះបើរឿងជាតិនិងរឿងទឹកដីបូរណភាពទឹកដីនិងសេចក្តីថ្លៃថ្នូររបស់ជាតិហាក់បីដូចជាស្រមៃឃើញតែអ្នកដទៃក្រៅផ្ទះរបស់ខ្លួនមកជួយខ្លួនឲ្យល្អជាងខ្លួនជួយខ្លួនឯងពុទ្ធសាសនិកយ៉ាងដូចម្តេចទៅវិញពុទ្ធវចនៈមិនដើរតាមអន្តន្តិចផងណាពុទ្ធសាសនិកមិនទៅបើពុទ្ធោវាទមិនដែលរៀនមិនដែលចាំហើយមិនដែលអនុវត្តផងណាសូមកុំចោទថាកាន់ពុទ្ធសាសនាខុសហើយក្រខ្លួនឯងនេះក្រការបដិបត្តិក្របញ្ញាក្រចេះក្រចាំក្រយល់ណាបើបានចេះបានចាំបានយល់ហើយពំពៀនល្មើសនឹងការចេះការចាំនឹងច្រើនពោដូច្នេះវាចាប់ដើមពីយើងនេះឯងដើម្បីជួយជាតិយើងបានណាបើយើងមិនចាប់ដើមគុំសង្ឃឹម UN USEU ពឹងបេះដូងពឹងដៃពឹងក្បាលយើងនឹងធ្វើយ៉ាងសកម្មបានជាតិយើងអាចមានដំណោះស្រាយល្អជិះផុតពីសម្បុកជួនពៀលរឿងទី2ឆ្លើយតបទៅនឹងខមមិនញាតញោមបានឆ្លើយនៅក្នុង Facebook នេះថាมันអាចប្រៀបធៀបនឹងប្រទេសដទៃព្រោះសហរដ្ឋអាមេរិកនិងបារាំង
ប្រជាពលរដ្ឋគេចេះចែកគ្នារស់សង្គមគេចេះចែកគ្នារស់សង្គមខ្មែរតណ្ដើមគ្នារស់ត្រូវសង្គមគេចែកគ្នារស់ដោយសារច្បាប់គេរឹងមាំច្បាប់គេអោយចេះចែកច្បាប់គេបង្រៀនឲ្យគេធ្វើទេឧទាហរណ៍អ្នកណាបានប្រាក់ខែច្រើនបងពួនច្រើនបានប្រាក់ពីបងពួនច្រើនហ្នឹងទៅជួយអ្នកក្រហើយគេបង្កើតប្រព័ន្ធមួយឲ្យមនុស្សទុកចិត្តបានគឺប្រព័ន្ធបើនៅអូស្ត្រាលីគេហៅ Centrelink សុខុមាលភាពសង្គមនៅស្រុកអាមេរិកគេហៅ SSI Social Security Income គេកាត់ពន្ធពីអ្នកផ្សេងមកយកទៅបញ្ចូលទុកកន្លែងនោះដើម្បីចែករំលែកដល់អ្នកទូរគតប្រទេសគេអត់បានដើរតួនាទីជាពុទ្ធសាសនិកនិងកាន់ពុទ្ធសាសនាជាសាសនារបស់ជាតិទេប៉ុន្តែគេរៀនធ្វើបុណ្យរត់នឹមពលរដ្ឋធ្វើបុណ្យហើយអ្នកណាដែលមិនគោរពនឹងច្បាប់របស់រដ្ឋមិនបងពុនទៀងទួតឲ្យលួចធ្វើជាចោដែលដាច់សែល5រត់ផាកពីនេះដកយកទ្រព្យសម្បត្តិពមានប្រាប់ថាគុំធ្វើចោត្រូវធ្វើជាពលរដ្ឋស្អាតស្អំចែកគេរស់ផងអញ្ចឹងដែលប្រទេសអាមេរិកនិងបារាំងគេខុសពីយើងសង្គមគេចែកគ្នារស់មកពីអ្នកអនុវត្តច្បាប់នឹងគេស្រឡាញ់ភាពយុត្តិធម៌ស្រឡាញ់ភាពស្មើមុខស្មើមិត្តគេស្រឡាញ់សេចក្តីថ្លៃថ្នូរប៉ុន្តែយើងអ្នកដឹកនាំរដ្ឋរបស់យើងដែលកាត់ឡើងពីការបោះឆ្នោតអោយដោយប្រយុទ្ធយើងបោះចំជន់ពីលហើយគេបង្កើតសម្បុកជន់ពីលទៅគេមិនចេះចែកគ្នារស់ហើយដោយសារតពុអាត្មាយល់ឡានឹងហើយបានតានិយាយនោះញោមដាក់ comment ថាដែលគុណយល់អត់ថាដោយសារយល់នឹងហើយបានខំពញយល់អោយពលរដ្ឋខ្មែរយើងនឹងយល់អោយបានច្រើនដើម្បីគុំបន្តសេពគប់ជាមួយនឹងជន់ពីលគុំអោយអាសេវនាចាក់ពីលានឹងបណ្ឌិតានឹងចាក់សេវនាពូជាចពោះជានិយាយហ្នឹងការសេពគប់ជឿនពីលគឺជាអពមង្គលសេពគប់បណ្ឌិតទាំងឡាយជាមង្គលដ៏ឧត្តមណែនៅក្នុងមង្គលទាំង38ប្រការប្រពុតឆ្លៃនឹងទិវដានៅពីហ្នឹងពីលដែលប្រពុតគង់នៅក្នុងវត្តចេតពន្ធនៃប្រទេសឥណ្ឌានៅក្នុងទីក្រុងសាវត្ថីសម្ងាត់គេហៅសារាវ៉ាស្ទីណាយិនរ៉ាន់ពូដូច្នេះយើងបានទទួលពុទ្ធោវាទទួលពុទ្ធវចនៈដ៏ល្អហើយអវិដែលល្អធំបំផុតគឺច្បាប់រដ្ឋធម្មនុញ្ញបានចែងថាពុទ្ធសាសនាជាសាសនារបស់រដ្ឋតែពលរដ្ឋមិនបានគោរពតាមពុទ្ធោវាទេយើងល្អមានមោទនភាពប្រទេសកាន់ពុទ្ធសាសនាហើយសាសនាប្រពុតជាសាសនារបស់រដ្ឋប៉ុន្តែជាអកុសលពលរដ្ឋដើរយ៉ាងឆ្ងាយពីមាគ៌ារបស់ព្រះជាម្ចាស់ពពុទ្ធាសុរាមេរយៈមជ្ឈិបមាទិដ្ឋានាហាមឲ្យផឹកស្រាយើងផឹកតង់ចាស់តង់ក្មេងពពុទ្ធាកុំភូតភោកុំលួចគេលួចឯងតាំងពីគល់ស្លឹកគ្រីឡើងទៅមិនព្រមដាំទទួលទានខ្លួនឯងណាដូច្នេះយើងតាំងខ្លួនថាពុទ្ធសាសនិកនឹងអាចខុសបន្តិចឯណាញោមអាចច្រឡំឯណាបើបានដឹងខ្លួនថាខ្លួនឯងធ្វើពុទ្ធសាសនិកមារីលចឹងត្រូវដូរចិត្តចេញទៅញោមកាលណាយើងខ្លួនយើងជាពុរុសល្អបានទៅរូមីដឹកនាំល្អបានអញ្ចឹងខ្ញុំកណាគឺថាចូលរួមមតិយុបល់ប៉ុណ្ណេះបដិគុណទេតធម្មរស់ប៊ុនថនមានអីចង់បន្ថែមទៅលើទេសនានេះទីទេព្រោះយើងផ្សាយបានមកម៉ោង6នាទី16វិនាទីហើយកណាសូមមានពេលអីទេមិនមានអីទីទេកណាសូមមុនបញ្ចប់ទៅណាអញ្ចឹងខ្ញុំកណាសូមអរគុណចំពោះការចូលរួមរបស់បដិគុណទេតធម្មរស់ប៊ុនថនហើយនឹងសូមកោតសរសើរដល់ញាតិញោមជនរួមជាតិក្នុងនិងក្រៅប្រទេសដែលបានចូលរួមតាមស្ដាប់តាមដានស្ដាប់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គការផ្សាយនេះសន្មតដល់ពេលវេលានឹងបញ្ចប់ហើយសូមប្រគិនពរនិងជូនពរដល់ញាតិញោមជនរួមជាតិឲ្យជួបប្រសពតែនឹងសេចក្តីសុខសេចក្តីចម្រើនខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គនឹងវិលមកជួបញាតិញោមនៅថ្ងៃក្រោយទៀតតាមពេលវេលាដ៏សមរម្យសូមនមស្ការលានិងចម្រើនពរលាណាណែអេរ៉ឺបាត់ហើយប៉ណ្ណាកណាបិទ speaker ហើយអត់អី
ថ្ងៃនេះគណៈតសំលេងខាងក្រៅទៅគណៈគណៈតពីក្រៅទៅតែលឺបានអត់អីឥឡូវបិទកុំចេញអីទេគណៈបិទតាមនេះម្ដងតែនៅនិយាយបានឥឡូវអេរឺមកលឺនេះនេះបិទក៏បិទលេងអុយតិចណាអេរឺមកលឺនេះធ្ងន់បណ្ដោយអាយ៉ាក្រុមហ៊ុនសែនគេលេងហ្នឹងឯងណែពួកណាវ័យខាងណាចេះអានឹងបើសិនណានេះគណៈថាយើងខំគៀងគោរបတ်ចម្រៀងរអុយផ្សេងផ្សេងយំដាក់ក្រុមហ៊ុនសែនដែរអានេះល្អអូខេល្អអានឹងកណានឹងចាក់ថ្ងៃស្អែកលោកណាហៅខ្មោចសូមសិនអឡូអូថាម៉េចអត់ថាបាត់វាមិនចេញឥឡូវនេះណាថាស្បាពេកលើថាស្បាហើយថាធ្វើរមិចក៏វាមិនអុយថាវាដឹងអានឹងហើយលបងប៉ុន្តែឥឡូវវាមិនអុយវាអេរឺទាំងអស់មានតែលួតម៉ាស៊ីនឥឡូវនេះធ្ងន់បណ្ដោយ